្រីថ្មីបាទជំរាបសួរពួកម៉ែបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់គ្នាបាទ9វិច្ឆិកាក៏ផ្លិចបាទចូលរួមដើម្បីអមដំណើរលោកប្រធានស្ដីទីសមរងស៊ីវិលចូលត្រឡប់ប្រទេសកម្ពុជាវិញចាំហើយបងប្អូនប្រជាពលរដ្ឋខ្មែរយើងទាំងអស់បាទកុំផិតភ័យខ្លាចនៅការគម្រាមកំហែងរបស់អាជ្ញាធរឬក៏របបលោកហ៊ុនសែនមានតែបងប្អូនពលករយើងទេបាទដែលយើងអាចទៅរំដោះប្រទេសយើងពីរបបផ្ដាច់ការបានបើមិនជាយើងមានការភ័យខ្លាចបាទទៅនឹងរបបផ្ដាច់ការរបបផ្ដាច់ការគឺតែងតែធ្វើការគម្រាមកំហែងមកលើពួកយើងដូច្នេះពួកយើងនឹងបាត់បង់សេរីភាពបាត់បង់នៅក្នុងការទាមទារហើយយើងនឹងមានការបាត់សិលិញមានការភ័យខ្លាចបាទមានការភ័យខ្លាចនៅការទីគម្រាមកំហែងហើយយើងមានបងប្អូនមួយចំនួនបាទណាបងប្អូនមួយចំនួនគឺបងប្អូនដែលហើយអ្នកយើងមិនបានវិលទៅត្រឡប់ចូលទៅប្រទេសកម្ពុជាវិញក៏កុំមកនិយាយដើម្បីបំបាក់ស្មារតីបងប្អូនប្រជាពលរដ្ឋឬក៏និយាយដើម្បីបំភ័យបងប្អូនប្រជាពលរដ្ឋបាទតែគេខ្ញុំនឹងមានឃ្លីបរបស់ពូអ្នកត្រឹមត្រូវបាទដែលគេបានធ្វើបទសម្ភាសន៍នៅប៉ុស្តិ៍វិទ្យុ VOA បាទនៅក្នុងប្រទេសថៃហ្នឹងខ្ញុំនឹងធ្វើការបកស្រាយចំពោះបុគ្គលហ្នឹងគឺបុគ្គលដែលគេហៅថាបុគ្គលដែលជ្រូកបាទខ្លាចទឹកក្តៅពីមុនមកខ្ញុំឃើញតែក្នុងការដែលធ្វើការ live វីដេអូរិះគន់ចំពោះរាជរដ្ឋាភិបាលបាទណា live ចំពោះរាជរដ្ឋាភិបាលរិះគន់វាយប្រហារទៅលើរាជរដ្ឋាភិបាលចុងក្រោយមកបាទក៏ធ្វើការសុំទោសអស់ពីការធ្វើការសុំទោសលោកហ៊ុនសែនហើយមកនិយាយធ្វើការបំផិតបំភ័យតាំងខ្លួនឯងជាយុវជនឯករាជ្យបាទតាំងខ្លួនឯងជាយុវជនឯករាជ្យប៉ុន្តែបើអស់លោកឯងធ្វើខ្លួនឯងជាយុវជនឯករាជ្យក៏ប៉ុន្តែក៏មកនិយាយដើម្បីបំផិតបំភ័យមែនទេខ្ញុំជាបំផិតបំភ័យជានោះជាអីជាចូលគ្រប់អស់បាទបំផិតបំភ័យប្រជាពលរដ្ឋនិយាយសិនចឹងនិយាយតែសិនខ្ញុំជាណាណាសួស្តីជំរាបសួរបងប្អូនពុកម៉ែទាំងអស់គ្នាបងប្អូនបងប្រុសទាំងអស់គ្នាបងស្រីទាំងអស់គ្នាចាពេលវេលាយើងចិត្តមកដល់ហើយហ្នឹងហើយចិត្តដល់យើងនាំគ្នាទៅខ្មែរហើយសួស្តីបងប្អូនទាំងអស់គ្នាហ្នឹងហើយចាថ្ងៃនេះ live ជាមួយពុនរោព្រោះអីយកមិញ live ជាមួយបងអូនកំបោអីបងអូនបងប៉ិចព្រោះអីយកមិញពុនរោក៏អត់ស្រួលខ្លួនហាមឡាយទាំងអស់គ្នាទាំង3នាក់តែដល់ហើយក៏អត់ស្រួលខ្លួនអត់បាន live ជាមួយគ្នាពុនរោក៏ស្លាប់មុនតែតោះមុនទាំងកន្លែងតែ2នាក់អញ្ចឹងបងប្អូនយើងទាំងអស់គ្នាមិនថានៅកន្លែងណាក្តីជាប្រជាពលរដ្ឋទាំងអស់គ្នាឬពលករមិនថានៅស្រុកខ្មែរឬមួយក៏នៅស្រុកថៃចាជាកម្មករកម្មការនីយើងស្ទូទាំងអស់គ្នាពីព្រោះពេលវេលាយើងខ្លីហើយបងប្អូនចាក្រោកដើម្បីប្រទេសយើងដើម្បីសិទ្ធិរបស់យើងគ្រប់គ្រប់គ្នាបើយើងនៅតែខ្លាចយើងមិនហ៊ានយើងនៅតែខ្លាចដែលគេបង្ហាញថាគេគំរាមឬមួយក៏យើងភាពវិជ្ជាប្រិយរបស់គេថតឲ្យឃើញថាជាអ្នកកាន់កាប់មានអាវុធគម្រាមបានសពបែបយ៉ាងអញ្ចឹងបើមិនយើងនៅតែខ្លាចឬមួយក៏យើងនៅតែមិនហ៊ានយើងនឹងឯងជាអ្នកបរាជ័យចាចាសួស្តីសួស្តីសួស្តីទាំងអស់គ្នាជំរាបសួរជំរាបសួរហ្នឹងហើយយើងនឹងឯងជាអ្នកបរាជ័យអញ្ចឹងយើងជាប្រជាពលរដ្ឋខ្មែរទាំងអស់គ្នាយើងមានសិទ្ធិហាស្តីនិយាយធ្វើអ្វីគ្រប់យ៉ាងទាំងអស់ហើយឥឡូវយើងឃើញហើយតែគេបិទជាយដែរណាគេបិទបារាសបលាលោះនៅក្នុងដែនខ្មែររបស់យើងគេអត់ឲ្យយើងចូលទេតើបងអង្គឯកភាពអត់ពេលឃើញរឿងកំ្លែងកំ្លែងវាកើតមានច្រើនទៅច្រើនទៅណាពេលដំបូងមានសន្ទុះថាហាមគាត់មិនឲ្យចូលរឿងមួយក៏ភ្នាល់ណាដាក់ភ្នាល់ដើម្បីចង់ឈ្នះចង់ចាញ់ប៉ុន្តែឥឡូវនេះការដែលយើងមិនភ្នាល់ជាមួយប៉ុន្តែយើងធ្វើមែនតើណាលោកប្រធានគាត់ធ្វើមែនតើសម្រាប់ចូលប្រទេសខ្មែរដល់ពេលគាត់ធ្វើមែនតើគាត់មិនលេងភ្នាល់ជាមួយគាត់មិនស្អីជាមួយប្រជាពលរដ្ឋបងប្អូនយើងទាំងអស់គ្នាគាត់ក៏មិនបានលេងភ្នាល់ជាមួយអាអស់ហ្នឹងវាចាប់ដើមវល់គាត់ចាប់ដើមវល់អស់ពីវល់ហើយឥឡូវហ្នឹងប៉ូលីសអីហ្នឹងលោកហ៊ុនសែនគួរតែបើបរៈគួរតែបើជាដែនឲ្យលោកប្រធានសំរេចស៊ីគាត់ចូលស្រុកណាមិនគួរបិទបរាចាសសួស្តីបងស្រីបងស្រីមកថ្ងៃណាណាមិនគួរបិទបរាតែមិនឲ្យលោកប្រធានចូលស្រុកទេពីព្រោះលោកនិយាយហើយថាលោកត្រូវតែចាប់លោកប្រធានចាលោកតែចាប់លោកប្រធានហើយនឹងវាយប្រហារលោកប្រធានថាលោកប្រធានអត់ហ៊ានចូលស្រុក
បើសិនជាថាលោកប្រធានអត់ហ៊ានចូលស្រុកអញ្ចឹងរឿងអីលោកត្រូវបាត់ប្រាស់ព្រោះពេលនេះពួកយើងទាំងអស់គ្នាធ្វើមែនតើមិនមែនលេខសាច់ហើយយើងនឹងចូលស្រុកទាំងអស់គ្នាជាមួយលោកប្រធានចាជាមួយលោកប្រធានស្ដីទីសំដែនស៊ីតើរំដោះលោកប្រធានកឹមសខាចាញ់ពីកណ្ដាប់ដៃរបស់ជនបដិការអញ្ចឹងសូមបើប្រាស់ទៅណាកុំបាត់ប្រាស់កុំបាត់អីទៀតកុំឲ្យគេហៅថាជនកំសាក់ញីណាគេហៅថាជនទេរឆានព្រៃខ្សែនឹងវាទៅទៅហើយអញ្ចឹងកុំឲ្យគេថាជាមនុស្សកំសាក់ញីទៅទៀតពីព្រោះគំរាមគេហើយដាក់ការភ្នាល់គេហើយណាដាក់ការភ្នាល់ហើយសម្លុតគេហើយស្ធើសក់បែបយ៉ាងត្រូវធ្វើគ្រប់វិធីសាស្ត្រពជាពលរដ្ឋគាត់ដល់អត់ខ្លាចផងណាថ្ងៃនេះរាក់ឡាយជាមួយនៅរស់ស្មៃម្ដងនឹងឡាយជាមួយនៅរស់ស្មៃមិនសមមិនជាមួយអូនបិចថ្ងៃនេះដាក់ជាមួយនៅរស់ស្មៃម្ដងចាហ្នឹងហើយបងប្អូនក្រោកក្រោកដើម្បីប្រទេសយើងណាហើយក៏យើងមិនបានបាញ់ចែកថាប្រទេសនេះរបស់ខ្ញុំប្រទេសនោះរបស់អ្នកនេះអ្នកនោះគឺប្រទេសពួកយើងទាំងអស់គ្នាណាយើងធ្វើដើម្បីប្រទេសជាតិយើងមិនថាធ្វើអីក៏ដោយឲ្យតែបងប្អូនក្រោកឡើងមកសាមគ្គីគ្នាជួយគ្នាណាបើមិនតែយើងមិនធ្វើណាយួននឹងមើងងារយើងបងប្អូនចាំតែច្បាស់យួននឹងមើងងារយើងយួននឹងជន់ប្រលិចយើងយួននឹងធ្វើឲ្យគ្រប់បែបយ៉ាងបានទាំងអស់បងប្អូនឃើញទេយើងធ្វើប៉ាសពតយើងអស់លុយច្រើនយួនធ្វើប៉ាសពតអស់លុយច្រើនអត់អត់ទេណាហើយប្រជាពលរដ្ឋយើងគាត់កាត់កូនមកអ្នកខ្លះទៅសុំអត្រាកុលដ្ឋានឬមួយក៏សុំសវត្តកំណត់អត់បានទេណាម្រំតែបានមួយខែពីរខែជួនកាលយើងទៅគេស្ដីយើងទៀតណាសពហើយគ្រួសារយើងត្រូវទឹករលួយខូចខាតយើងទៅសុំថាថ្មីក៏មិនបានដែរណាតែបើសិនជាជួនជាតិយួនទេมันមិនបាច់សុំទេគាត់ហៅគេទៅធ្វើណាគាត់ហៅគេទៅធ្វើតសញ្ញាបានធ្វើអត្រាកុលថាធ្វើសមរកំណត់ជាសញ្ជាតិខ្មែរហើយសុទ្ធតែប្រទេសដទៃគេធ្វើអញ្ចឹងអត់ប្រទេសដទៃគេធ្វើអញ្ចឹងទេអញ្ចឹងបងប្អូនទាំងអស់គ្នាចំណុចនេះហើយដែលយើងត្រូវមានការឈឺចាប់ណាយើងត្រូវមានការឈឺចាប់បើសិនជាយើងជាជនជាតិខ្មែរយើងអត់មានអត្តសញ្ញាណយើងអត់មានជាសញ្ជាតិខ្មែរណាយើងធ្វើអីមិនបានហើយអ្នកដែលមានសញ្ជាតិខ្មែរយើងធ្វើអីមិនបានយើងគួរតែក្រោកមិនមែនយើងនឹងអង្គុយចងំធៀមហើយចាំទទួលគេថាជោគជ័យអត់ឈ្នះគេអត់យើងកំត្រាច់យើងត្រូវទៅទាំងអស់គ្នាយើងស៊ូទាំងអស់គ្នាយើងចូលទាំងអស់គ្នាគេយ៉ាងម៉េចយើងចាំគេស្លាប់យើងស្លាប់គេរស់យើងរស់បើថាសុខគឺសុខជាមួយគ្នាទុកគឺទុកជាមួយគ្នាយើងចូលទាំងអស់គ្នាកុំខ្លាចសម្បត្តិខ្ញុំជាស្រីខ្ញុំហ៊ាននិយាយខ្ញុំហ៊ានហាត់ខ្ញុំហ៊ានធ្វើខ្ញុំហ៊ានទៅហើយចោះរឿងអីដែលប្រុសប្រុសទាំងអស់គ្នាមិនហ៊ានក្រោកមិនហ៊ានស៊ូមិនហ៊ានចូលជាមួយបងប្អូនពលករបងប្អូនកម្មករកម្មការនីទាំងអស់គ្នាពីព្រោះយើងត្រូវការប្រទេសរបស់យើងត្រឡប់មកវិញយើងត្រូវការសិទ្ធិសេរីភាពរបស់យើងត្រូវការសិទ្ធិរបស់យើងទាំងអស់គ្នាណាយាជាតិប្រជាពលរដ្ឋបើយើងមិនយកអាហ្នឹងមកទេយើងមិនសិទ្ធិអីណាណាបងប្អូនទាំងអស់គ្នាអូខេពូណារ៉ូចូលម្ដងទៅបាទជំរាបសួរពួកម៉ែបងប្អូនបាទជួបជាមួយខ្ញុំដារ៉ូម្ដងទៀតហើយបាទមិនអញហ្នឹងឡើយតែចូលទៅឆែកមើលដើម្បីសៀជួយសៀបន្តិចដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរយើងទាំងអស់គ្នាហ្នឹងគាត់ដឹងព្រោះថ្ងៃយើងពេលវេលាយើងគិតហើយហើយយើងក៏ខ្លាចនៅក្នុងការវល់ត្រឡប់ទៅប្រទេសកម្ពុជាយើងព្រោះប្រទេសកម្ពុជាយើងក៏ជាប្រទេសរបស់យើងដែរយើងទៅខ្លាចស្អីឲ្យក្រុមបពុរបស់លោកហ៊ុនសែនហ្នឹងរៀងបាត់បងប្អូនគិតមើលផ្លូវតាមព្រំដែនមិនឲ្យបងប្អូនពលករគាត់វល់ចូលទៅប្រទេសកម្ពុជាវិញហើយបងប្អូនពលករខ្មែរហ្នឹងគាត់ជាជំនឿអីបានឲ្យមិនឲ្យពួកគាត់ហ្នឹងវល់ត្រឡប់ទៅប្រទេសកម្ពុជាបាទហើយគាត់ហ្នឹងមិនមែនជាខ្មែរទេបាទគាត់ហ្នឹងមិនមែនជាខ្មែរបានគាត់ឲ្យគាត់ចូលទៅប្រទេសកម្ពុជាហ៎ក្នុងនាមគាត់ជាប្រជាពលរដ្ឋខ្មែរគាត់ចូលទៅជួបជុំក្រុមគ្រួសារចូលទៅដើម្បីជួយសង្គមជាតិបែរជាក្រុមអស់ពូសមត្ថកិច្ចមួយចំនួនណាឬក្រុមសមត្ថកិច្ចដែលអ្នកត្រួតពងលោកហ៊ុនសែនកាប់មុខទៅនឹងលោកហ៊ុនសែនអ្នកត្រូវយល់ថាប្រជាពលរដ្ឋខ្មែរគាត់ក៏ប្រទេសជាតិខ្មែរក៏ជាប្រទេសរបស់ពួកគាត់ដែររឿងអីដែលលោកពូលូយកបាឡាលូណាយករំញងដាក់កងកម្លាំងដើម្បីរៀបរៀងមិនអោយបងប្អូនប្រជាពលរដ្ឋគាត់វល់ត្រឡប់ទៅប្រទេសកម្ពុជាវិញបាទណាហើយពួកគាត់នឹងជាជនអន្តោប្រវេសន៍ហើយពួកគាត់នឹងជាជនជាតិអីគេបាទមិនអោយពួកគាត់នឹងចូលទៅក្នុងប្រទេសកម្ពុជាហើយឲ្យអពូលូមានការផិតភ័យខ្លាចណាបើក្នុងនាមអពូលូពិតជាអ្នកដែលត្រឹមត្រូវអពូលូជាថ្នាក់ដឹកនាំបានមកដោយបងប្អូនប្រជាពលរដ្ឋជាអ្នកគ្រប់គ្រងរបស់ឆ្នាំឲ្យនោះមិនបាច់ភ័យខ្លាចប្រជាពលរដ្ឋខ្លួនឯងទេបាទណាមិនបាច់ភ័យខ្លាចបងប្អូនប្រជាពលរដ្ឋខ្លួនឯងចាំយកកងកម្លាំងយកសមត្ថកិច្ចយកបាឡាលុះដើម្បីរៀបរៀងអញ្ចឹងទេបាទណា
bởi dương chất xương bởi dương nét khăn bởi dương thai dương chiêu một nốt là o thai dương chiêu nét ban mô đôi bóng ôn vì chiêu bởi chỉ nét con trô ở dương trâu tại bác lâu ôi bóng ôn vì chiêu bởi con chỉ nét xâm rạch này chú chả ta và tình chiệt bà ná anh ấy cho con đọc năm tổ đó krong bạc bộ lô khôn xanh rồi gọi krong xâm rạch cách mùi chùm nôn này trô phôn trô cơ đó lô khôn xanh là bà nọc tê ná ai chúm dục mạnh nâng cùng rung khi nhóm nâng nâng phương cá lai đọc bình lĩnh nghe tại sao khi nhóm ạ sử dụng luôn dân tới bình bình nếch chúm có lai nâng nông phê kỳ bọc sốc khom bạc nâng nông phê kỳ bọc sốc khom Facebook bọc sốc khom chẳng hay bọc ôn bởi chìa bởi rốt ngay tìm bởi môn cứ chìa ảo cát mẹ bọc ôn bởi chìa bởi rốt cực rụp ba để phụ quân trâu ca kéo chô tàu rộng đọc chiến dương bì bọc đạch ca lục hôn sàn tàu rộng đọc lên thịp chìa thập tay bì bọc lục hôn sàn giống như để bom ôn tới để biên tới cầm lăng bom ôn nữa sai hai chiếc từ ngọc nia chỉ bị sai bom ôn vừa là co nó không được thay so với bom ôn ngọc nia cao chiều là bạc đập bay à nà quật côn dương chủng non cao đập bay à nà quật dương bạc kê ngày nay kê mau cầm riem dương kê mau cầm phay dương kê mau bật sật dương ngày cao kê nâng bật bà nâng bật sật côn trao dương chủng non cao mình hỏi phụ quật nâng cao chiều để bạc nè chẳng sầm khăn bom phốt so với bom ôn côn tham để chia vừa là co từng oh bà dừng ngọc nha cao chô bà cao chô được ngọc nha đồng bay vươn từ lập tập bà tế cảm yêu vinh nếu không thay tìm được bốn vị trí ca cho năm phía đọc bốn đòi lụ xong răng xí quật đồng nang ngồi bù dưng bà đồng nang ngồi bù dưng quật sau chất lạc bong trọc sập mắt lạc bong bình bởi liên lạc bong ai chỉ vứt này vô bà đồng bà bù quật đồng bay chô rụng đồng bay phương đồng nang ngồi bù dưng ai dương chê bà chê bù rốt nha bà đại dương tao ca rụt đại dư ổng bay trước đồng bay dương nâu nâng ai dương tàu phay class ấy hay ấy bạn thì dương mình cào chua lắm chua rôm chỉ mùi bùn quất ba nè chua rôm đầm bay tàu rồng đỏ rồi bom prang ca ba tàu đánh rồi bom prang ca xong tu ba tàu đánh rồi bom prang ca nhớ dương tàu sơn lập thiên bị chia thành một tay màu vinh côn khai được ngọc nè chua rôm mới bán chân trong khơi sừng côn môi cờ rôm này sân thì mình nộp trong khơi sừng côn môi đặt tu khóc tàu chụp bút bay nhà hàng bị chia một đoạn luôn dương tàu tay chua rôm ba dương tàu tay chua rôm đầm bay mình ao chuyên phát ca cái pra ẩm nát mà sắp ngày đến dương mưa đó ẩm cái vô ẩm nát mà pra bong ôn môi chùm nôn kia ta cầm riêng bong ôn môi chùm nôn tam sọt tam phun nát cái mình chia oi mình trai ở bờ rìa đất thầy bà tăng tay mình trai khum tăng tay mình trai tăng tay mì phun ăn ở phun đầm bay có hao của chia buồn tập trung thà nhận na hiền thưa cả dìa Facebook rồi thưa cả like Facebook nhá nó không có thể cầm chia thì thà khi đừng miết tu khi đừng chấp tu đặt quân tài đứng ở dương miết chấp bắp ấy ba dương vô chấp bắp ấy mà prapra nó không có thể chia cầm chia đau ở vai đại bộ dương miết chấp bắp rồi thật mà nói thuần nia ôi bộ dương miết sức chồ rùm cho mùi nương rây ra thầy bảo miết sức sá cả người đi đọc thật báo đồng bay cái prai đâu chẳng lọc quá khác ở bọc nạn đều luôn chả hết ấy bằng chỉ ọc bố lúc bà ọc bố lúc pra ẩm nai đeo rủng lúc từ lưu đọc thật thật một nôn bà nó ọc bố lúc trong bạc bố lúc hôn sáng sắp thấy dương khứ hai côn khai đồng ọc nhiều đại kì pra ẩm nai đồng bay kìm sống cót bất sức sảy phía bóng ôn về chiếc ruột kì pra ẩm nai đừng ngon nâng ạ bà nó đồng bay bất sức bóng ôn về chiếc ruột cái đại dương trong bắc này rất thật thầm nên đầm bay mà prapra đầm bay mà thôi ca ăn ăn ở vật đấy cái đại cửa rúc này rất thật thầm nên khai đấy cái ở đại cửa rúc này rất thật thầm nên khai đấy con khai nhá cứ cái đại cái prai nó ẩm nát cứ xa nó bao kì và tên mũi và sân chỉ dương mình ngon như cao chua lan và trắng tao nên ẩm nát bạch cá ẩm nát cứ xa thế và tên mũi nó nâng thắt cơm bộ quân mình nhận đại chỉ nhận cục cơm là lưu bờ tây đứng chẳng hai non ca áp hiểu quân bờ tây non ca rưỡi chấm rơi bờ tây cứ việc ăn miên đông nước tây bảo bộ chuyên bắt ca về đất nuông việc bật sân bộ hà cây na để việc ạ sự mặt tập hiệp rưỡi qua sự mặt tập hiệp non ca áp hiểu quân cầu việc ăn oi bằng ôn về chia bộ đất chùa rùm đồng bay thôi ca áp hiểu quân này nên ai hiện thôi ca áp hiểu quân đó là sống chấp bắp đi rồi thảo bị bảo rằng nên ai hiện thôi ca rưỡi quân đi rồi thảo ba chạm đặt cục phụ quân rí quân chúng nói cả vậy đại phụ quân khơi thả à cái này nó cứ chia nơi phiệp đại là ảo của chúng miền rồi bọc nạc đệ nguồm chẳng hãy quân trong ảo nạc đệ nguồm nâng quân mà thư ca áp hì quân cái này nâng rứ ca chút chua bằng bình một thay nó chúng nói nâng chẳng phụ quân khuyên ẩm nai khuyên
away the bay the tiêm tiết ấy còn nên để bằng chân này chút sáng nắng nữa mình tết là ta mình đang dùng công Facebook đầm bay ai bom ôn bị chiêu rất chui chui ca chạy chạy được cái gì vấn tay à lâu nên cái prayer night pray một đi đó cái prayer night pray mau ba miếng bom ôn môi chấm nốt khác cái vô ẩm night pray đấy nè ba cái mà prayer đã tha nên na khác ban mưa po một siêu view e nên na khác mưa po một siêu azizray nè tha mưa po cái sông chai mưa bọc ôn về chia vừa rồi bà nè anh nói cái vô ẩm nai bà vô ẩm nai cho bọc cái bật sơ sợi phiếp bọc ôn về chia vừa rồi nửa không nông tra sai sập môi bà rất thật thông tra sai sập môi tại nửa không chìm bút đi bầm bơ lời kìa nè cứ cái bắt đầu ai về chia vừa rồi miên sức chạm xài miên sức sắp đặt miên sức thua video bà nè đồng bày slot bánh chanh slot bánh chanh tập đó bọc ôn về chia vừa rồi nó tam chuẩn là bắt ấy những quật ban đột tu này vua làm miên chia sẻ này vua làm miên chụp bạc mình miên đối vua làm miên bóng đủ con sen đối chia friend you rư có à prep book friend you nâng phơi cam để chơi vua làm miên à quay đây chỉ cam bớt bị ăn vô mà để dây tê nè vì lư vô à vua làm miên khai khai à vua làm miên bật băng cà phê lụ con sen những vô mà chặt sai hơi bom ôn bị chia vừa rồi nâng quật mử quật khử vấn đề à cô làm miếng để chết đây để bom ôn về chia buồn quật tàu ca quật chọn đắng bài chia à prep book friend you nắng vì ở vô mở chặt xa ở bom ôn về chia buồn tụ đang tụ lưu tệ anh ấy hai cái phiếu mua để kia của phương tây bất băng nên phiếu chết đây và phiếu chết đây để bom ôn về chia buồn quật rôm trăm tụ tụ và bài chỉ vì ở vô một sai tới việc sai chồng quốc tây crom pack book rosa thì dùng mà nó cứ po hà prep book và nhá đã ra hạ sân nhầm vía cốt không ai kìa mà đã hào ta hào friend you đi bà thì hào ta bố hà prách phúc bà nó bố hà prách phúc ấy thằng ngày bà mang thằng ngày môn nít nhầm khơi nhầm khơi nhật xa là bố rồi miền ở rư cơ xung xa là bố miền bà nó ở rư cơ rốt thầm hình trây xa là bố rồi miền kì bỏ hót xa bó xây kì côn thầm mày bà kì bỏ hót kì xây xa bỏ hót mò mình cố hôn là ở thưa đó chưa cửa xung hay bây trên thì chơi bóng play ba bóng play vô đồng miền anh ấy bật sân chiến đi với bảy chơi là những cơn tám cho ba với nhá trâu miền tụ ba nhưng trâu chặt à cái số à rất thầm tay cái số vô đồng miền nắng vô mà đặt tụ mà nhá phổ biến bóng play vô đồng miền về chính là bóng play vô đồng miền nhưng mà ban xia tranh con không ai được bác nhá hai chị ban khơi nhảy ba nhá khơi về bóng play nhà vô đồng miền bóng play nào bây chỉ cá bật năng nhá mà hai chị ban khơi nhảy và tại côn khai dương là lo những cái lên đập lên chư tàu bộ à bộ đội miền sát tháp ban bộ đội miền là không sọc khai đấy bộ sát tháp ban bộ đội miền là không sọc khai những sự tại bộ nhận đại bật băng nó quay chỉ cả bật vô đại bộ đội miền bom ôn về chia ruột nhá sát tháp ban bộ đội miền là không bật đây cam chia à rừng sna ha rừng lư kê nhá đặt tây vĩnh dây vô một pho vô một sai vô tàu sầm phía thứ ba sầm phía à bom ôn về chia vừa rồi tàu kia plan đây plan kia khi chú chai đeo với áp khuyên cấp ba là na môi chanh để vô bờ làm miên đấy bà nó rứ cả thưa ca bom sầm phía đi nó bà rứ ngay xem với non kia tám mai bà ú à rứ lư kia con kia phong non kia chim một tô tam và manh thưa bom sầm phía à rứ ăn phải gió chứ nè rừng cứu xa cái khai dương miên chấp bắp chỉ nét bắt sai nó là đôi khó trâu chụp bộ bà nhà rừng cầm cứu xa bà ẩm bơ hẳn xa nó dương miên chấp bắp xâm rắc cắt cái đây ôi cầm cứu xa kia ta bà nó chấp bắp tình ni ôi bong ôn tình chiếc ruột bà nó xâm rắc bắt sai chú đo bong ôn chiếc ruột nét xa là bùa ở miền dễ bị tam chóc tam và manh tam ấy đứng bà tao ấy à rừng đây bong ôn tình chiếc ruột có trâu cá đấy nó là quật trâu ca ở nhà sát ban cướp sát ban bồ đề miền à quật thôi cá cho nơi bồ đề miền nâng tam và manh bồ đề miền nâng à bây giờ phù biết bắt ba tao nào ô thưa chỉ nhớ xa là bồ đề miền miền ca phật thầy khai thưa chỉ nhớ xa là bồ đề miền thật cao mà nay cái đây rất thầm ba dương tật phơi thứ sáy ba phơi ở tập chiêu bồ đề chi phơi ở tập chiêu bồ đề ô từ lư ô chúng nư từ lư ô bồ đề ấy nhớ xa là bồ đề miền ba nếu anh phơi phơi ấy bởi dương phơi nó sai phơi ở miền dương sai phơi ở miền tại bắc bộ chẳng ba dương sai tại cầm bắc bộ chẳng dương tập sai
អ្នកសារព័ត៌មានគឺគេហៅថាត្រូវជាឯករាជ្យបាទណាទោះមានបញ្ហាអ្វីកើតឡើងចំពោះប្រជាពលរដ្ឋក៏ដោយយើងត្រូវតែចោះរិះរោចបាទនៃព័ត៌មាននឹងតាមប្រម៉ាញ់តាមធ្វើបទសម្ភាសណារឿងក្តីរឿងដែលកើតឡើងនឹងចៃមកពីណាណាដើមហេតុនឹងវាមិនមិនអ្នកសារព័ត៌មានគេត្រូវចោះទៅធ្វើការបទសម្ភាសដើម្បីយកភាពជាក់ស្ដែងឲ្យទៅដល់សមត្ថកិច្ចជាពិសេសមួយទៀតនៃស្នងការនគរបាលណាស្នងការនគរបាលឬក៏តាមប៉ុស្តិ៍នគរបាលការចាប់បានជនល្មើសតែងតែមានការហាមឃាត់អ្នកសារព័ត៌មានមិនឲ្យចុះយកព័ត៌មានមិនឲ្យចុះថតបាទណាអានឹងគឺថត់នៅក្នុងការធ្វើសំណុំរឿងគឺគេក្នុងការធ្វើសំណុំរឿងគឺគេត្រូវបើកចំហដើម្បីឲ្យអ្នកសារព័ត៌មាននឹងគាត់ចុះទៅយកព័ត៌មានដើម្បីស្វែងយកការពិតតើជនរងគ្រោះនិងជនល្មើសហ្នឹងអ្នកណាជាដើមហេតុបាទអញ្ចឹងហើយគេត្រូវបើកបើកឲ្យអ្នកសារព័ត៌មានហ្នឹងគេមានសិទ្ធចុះទៅយកព័ត៌មានមានសិទ្ធចុះទៅផ្សាយព័ត៌មានចំណុចហ្នឹងបាទមិនថានៅក្នុងស្នងការទេលុះត្រាណានៅក្នុងនីតិវិធីបាទលុះត្រាណានៅក្នុងនីតិវិធីនៃការវិនិច្ឆ័យដាក់ទោសទៅដល់ជនល្មើសបាទឬជនរងគ្រោះអានឹងទៅយើងអត់មានសិទ្ធចូលទៅយកព័ត៌មានប៉ុន្តែនៅថិតនៅក្នុងការស៊ើបអង្កេតនិងធ្វើសំណុំរឿងដើម្បីបញ្ជូនទៅតុលាការអ្នកសារព័ត៌មានគាត់មានសិទ្ធធ្វើការថតដើម្បីយកផុសតាមបាទណាប៉ុន្តែអាសមត្ថកិច្ចនៅក្នុងស្រុកខ្មែរបាទសរសេរសំណុំរឿងបាទណាសរសេរសំណុំរឿងបញ្ជូនសំណុំរឿងស៊ើបសួរដើម្បីធ្វើសំណុំរឿងបែជាវាអត់ឲ្យថតទៅវិញបាទខ្ញុំអត់ដែលឃើញព្រៃខ្ញុំឃើញទូទាំងប្រទេសគេអ្នកសារព័ត៌មានគេមានសិទ្ធចុះទៅថតនៅក្នុងសំណុំរឿងឬសរសេរជាសំណុំរឿងឬកំពុងតែប្រមូលនៅសំណុំរឿងគេមានសិទ្ធបាទតើសមត្ថកិច្ចនឹងធ្វើការដោយអភិជាក្រិតដែរឬទេសមត្ថកិច្ចនឹងធ្វើការដើម្បីស្វែងរកយុត្តិធម៌ឲ្យបងប្អូនប្រជាពលរដ្ឋទេណាបើសិនជាសមត្ថកិច្ចល្អគេឲ្យថតមកសេរីបាទចុះទៅថតទៅពួកកំពុងដែរអាសាកសួរដើម្បីសរសេរសំណុំរឿងបញ្ជូនទៅតុលាការណាពេលដែលយើងបញ្ជូនទៅដល់តុលាការហើយយើងរងស្ដាប់ការវិនិច្ឆ័យពីតុលាការបាទណាតើតុលាការហ្នឹងធ្វើការតាមការដែលយើងសរសេរសំណុំរឿងដើម្បីបញ្ជូនទៅតុលាការឲ្យកាត់ក្តីឬធ្វើការវិនិច្ឆ័យទៅលើជនរងគ្រោះឬក៏ជនបង្កដែរទេអញ្ចឹងហើយយើងស្ដាប់ណាអញ្ចឹងទៅតុលាការហ្នឹងវាឯករាជ្យចុះបើសិនជាយើងអ្នកសរសេរសំណុំរឿងជាសមត្ថកិច្ចដែលយើងជាអ្នកអនុវត្តច្បាប់ដោយផ្ទាល់ណាអញ្ចឹងយើងត្រូវបើកចំហនៅក្នុងការអនុវត្តច្បាប់ដោយផ្ទាល់ហ្នឹងគឺយើងត្រូវបើកចំហឲ្យអ្នកសារព័ត៌មានគាត់ធ្វើការថតផុសតាមណាហើយសមត្ថកិច្ចគាត់ធ្វើការដោយអព្យាក្រឹតដែរឬទេគាត់ធ្វើការដើម្បីរកភេទជ្រើសរើសជូនដល់ប្រជាពលរដ្ឋដែរឬទេគាត់ធ្វើការដើម្បីការពារបាទការពារភាពថ្លៃថ្នូរទៅដល់ជនរងគ្រោះនិងជនបង្កដែរឬទេបាទអញ្ចឹងអ្នកបង្កនិងរងគ្រោះគាត់ត្រូវទទួលបាទគាត់ត្រូវទទួលបានមានភាពយុត្តិធម៌ពេលមន្ត្រីអ្នកសរសេរសំណុំរឿងប៉ុន្តែអាមន្ត្រីរបស់សមត្ថកិច្ចខ្មែរយើងក៏ដូចជាមន្ត្រីរបស់ខ្មែរយើងក្នុងអ្វីដែលគេធ្វើសំណុំរឿងហ្នឹងគេតែតែធ្វើបិទបាំងងាយស្រួលនៅក្នុងការគេពួករលួយណាជនល្មើសប៉ះជនល្មើសកូនអកញាកូនអ្នកមានគេយកលុយមកបុកក្នុងការសរសេរសំណុំរឿងគេបង្ខ្លីទៅឲ្យអាជនរងគ្រោះនឹងទៅជាប់ទោសជាប់ពន្ធនាគារនោះបាទណាអញ្ចឹងថាបាទគេខំបិទអ្នកសារព័ត៌មានឲ្យអ្នកសារព័ត៌មានចូលទៅយកនៅក្នុងការសរសេរសំណុំរឿងបាទអាហ្នឹងអ្នកធ្វើការនៅក្នុងប្រទេសកម្ពុជាយើងអញ្ចឹងហើយបងប្អូនប្រជាពលរដ្ឋជនរងគ្រោះបាទគាត់តែងទទួលបានភាពអយុត្តិធម៌បាទអយុត្តិធម៌យ៉ាងខ្លាំងណាគាត់សង្ឃឹមទៅលើសមត្ថកិច្ចគាត់សង្ឃឹមទៅលើប្រព័ន្ធតុលាការណាប្រព័ន្ធយុត្តិធម៌ដើម្បីស្វែងរកយុត្តិធម៌ជូនពួកគាត់ប៉ុន្តែពួកទាំងអស់នេះគេអត់ធ្វើការដើម្បីប្រជាពលរដ្ឋឯណាគេធ្វើការដើម្បីលុយអ្នកណាមានលុយជនល្មើសមានលុយបុកទៅដល់សមត្ថកិច្ចបុកទៅដល់តុលាការគេត្រូវដើរហើរដោយសេរីទាំងតែគេជាឃាតករទាំងតែគេជនល្មើសគេត្រូវទទួលបានសេរីអាប្រជាពលរដ្ឋខ្លួនឯងអ្នកក្រីក្រគាត់ជាជនរងគ្រោះបែរជាគាត់ខ្លាយខ្លួនជាអ្នកទោសទៅវិញអញ្ចឹងសង្គមសពថ្ងៃដែលក្រមការដឹកនាំរបស់លោកហ៊ុនសែនសពថ្ងៃនេះគឺជាសង្គមមួយសខ្លាយទៅជាខ្មៅបាទ
ខ្មៅខ្លាចជាសអញ្ចឹងហើយយើងអត់អាចស្វែងរកនៃភាពយុត្តិធម៌បានទេបើយើងចង់បាននៃភាពយុត្តិធម៌លុះត្រាណាតុលាការហ្នឹងគឺជាតុលាការអព្យាក្រឹតអ្នកធ្វើការដូចជាសមត្ថកិច្ចដែលយើងហៅថាជាសន្តិសុខសង្គមគាត់ត្រូវរកភាពអព្យាក្រឹតជូនទៅដល់ពួកគាត់អាហ្នឹងទើបយើងអាចរកភាពយុត្តិធម៌ជូនដល់ពលរដ្ឋជាប្រវត្តិក៏ប៉ុន្តែអតឡាកាក៏ជាតឡាកាពួករលួយក្រុមសមត្ថកិច្ចក៏ពួករលួយហើយយើងអាចទេកូនខ្មែរទាំងអស់គ្នាអ្នកក្រីក្រគាត់អាចទេគាត់អាចរកភាពយុត្តិធម៌បានទេអត់ទេបើអត់យើងត្រូវធ្វើម៉េចយើងត្រូវផ្លាស់ប្ដូរថ្នាក់ដឹកនាំកម្ពុជាបាទយើងត្រូវផ្លាស់ប្ដូរថ្នាក់ដឹកនាំកម្ពុជាដើម្បីរៀបចំនៃប្រព័ន្ធយុត្តិធម៌ថ្មីរៀបចំឲ្យអ្នកគោរពទៅតាមច្បាប់នឹងធ្វើការគោរពទៅតាមច្បាប់នឹងថ្មីអត់មានឲ្យយកមកអាធ្វើអ្វីតាមតែអំពើអំណាចខ្លួនឯងទេបាទចាំតែអត់ដែរអត់ដែរចុយតែមួយទៀតឯងចាចាសស្ដីសស្ដីម្ដងទៀតហ្នឹងហ่ะនិយាយអីអត់និយាយប្រាប់ប្រាប់និយាយដល់អស់ហើយណាខ្ញុំដាក់អីគេទៀតដាក់ទៅនិយាយគឺខ្ញុំយកយកដល់ទៅខ្ញុំកូនម៉ែប្រកជួរហើយខ្ញុំពីម្នាក់ម្ដងហើយឡើយម្ដងទៀតទៅណាថ្ងៃបងប្អូនទាំងអស់គ្នាចូលរួមទាំងអស់គ្នាណាបងប្អូនចាសួស្ដីសួស្ដីជំរាបសួរម្ដងទៀតមិញនឹងចូលផ្សារឥឡូវបន្តទៀតហ្នឹងហើយហ្នឹងហើយថ្ងៃនេះមានឱកាសបានឡាយជាមួយបងប្អូនយើងបុលកោតែក៏មិនដែរកម្របានជួបគ្នាបានឡាយសុំអញ្ចឹងដែរព្រោះអីថ្ងៃនេះចង់ឡាយជាមួយគ្នារួមជាមួយគ្នាតែពីសំមិនគាត់អត់បាននេះគាត់អត់សូវសុខខ្លួនអញ្ចឹងយើងក៏ដាក់ឡាយមកពេលប្រាប់ម្ដងចាហើយណាមួយសំមិនខ្ញុំចូលក្នុងទូទោព្រះអាទិត្យផងយូរក្នុងពេលវេលាអត់ឲ្យផលអញ្ចឹងពួកខ្ញុំក៏មិនបានចាប់ដំឡាយពេលល្ងាចវិញចាជន់នឹងអាស៊ីស្រីជន់នឹងព្រះអាទិត្យដល់អញ្ចឹងក៏អាក់ឡាយទៅក៏ប្រវល់មកឡាយពេលយប់អត្រីវិញគាត់ក៏គេងលក់អស់ទៅហ្នឹងហើយចាបងប្អូនទាំងអស់គ្នាជាពលរដ្ឋទាំងអស់គ្នាយើងជាកូនខ្មែរណាបងប្អូនស្ដាប់ឲ្យស្បាយយើងជាកូនខ្មែរចាយើងជាកូនខ្មែរយើងត្រូវការប្រទេសរបស់យើងយើងត្រូវការសិទ្ធិរបស់យើងអញ្ចឹងបើថាយើងមិនងើបទេយើងមិនឈរទេយើងមិនជួយគ្នាទេយើងមើលហើយប្រទេសណាដែលគេក្រខ្លះណាប្រទេសខ្មែរយើងទាំងអស់គ្នាយើងគួរតែមើលណាបងប្អូនខ្មែរយើងក្នុងស្រុកខ្មែរឃើញប្រទេសដទៃគេក្រអស់ហើយនៅតែប្រទេសខ្មែរយើងទេដែលគ្មានអភិវឌ្ឍដែលគ្មានស្រឡាញ់ប្រជាពលរដ្ឋស្គាល់រដ្ឋរាល់ថ្ងៃនេះយើងឃើញហើយណាប្រទេសភូមាគេដល់ថ្នាក់កាប់សម្លាប់ដល់ណាហោឈាមណាធ្វើបាជាពលរដ្ឋអញ្ចឹងគេក្រោកហើយគេបានជោគជ័យហើយហើយបាជាពលរដ្ឋគេមកធ្វើការដើម្បីសិទ្ធិសេរីភាពណាគេមកធ្វើការគេមានគេមកធ្វើការស្ថានទូតមើលការខុសត្រូវណាហើយមេការរបស់គេគេចង់មកមើលជាពលរដ្ឋគេតល់ពលករគេតល់មិនឲ្យមានបញ្ហាមិនឲ្យមានអ្វីកើតឡើងតែពួកយើងនេះជាបាជាពលរដ្ឋខ្មែរយើងមកជាកម្មករគេនៅស្រុកគេមែនណាជាជាពលករគេមែនប៉ុន្តែពួកយើងអត់មានសិទ្ធិទេស្ថានទូតណាក៏ជាបោះគេក្រុមហ៊ុនក៏ជាបោះគេយូរយូរទៅការងាររកស៊ីនៅក្នុងស្រុកខ្មែរយើងគឺជាខ្សែរបស់លោកតកោហ៊ុនទាំងអស់ណាជាខ្សែរបស់លោកតកោហ៊ុនក្រុមហ៊ុនបញ្ជូនពលករមកថៃជាតកោហ៊ុនដែរណាក៏កូនចៅរបស់គាត់ដែរអញ្ចឹងពលករយើងខ្មែរយើងជាពលរដ្ឋទាំងអស់រកស៊ីអីណាសំបីតកោហ៊ុនមានមាសមានវិលាស្កប់ស្កល់ប៉ុណ្ណឹងហើយគាត់មិនឆ្អែតផងគាត់មិនព្រមបែកចែកការងារអព្យាពលរដ្ឋធ្វើផងគាត់បែកកដាមការងារយើងយកធ្វើអស់ហើយគាត់មិនយកចិត្តទុកដាក់មកមើលយើងណាពេលស្រែកព័ត៌មានកောက်កောက်នៅក្នុងប្រទេសកម្ពុជាស្រែកថាបងប្អូនពលករណាឬមួយកម្មការនីអព្យាពលរដ្ឋដែលអត់ការងារធ្វើមកស្ម័គ្រឬមួយក៏មកដាក់ពាក្យធ្វើការនៅប្រទេសថៃព័ត៌មានឃោសនាអញ្ចេះឃោសនាចូលដើម្បីឲ្យយើងចោះឈ្មោះទៅប្រទេសថៃណាធ្វើការនៅម៉ាឡេឬមួយក៏នៅប្រទេសដទៃក៏ដោយសិនតែដាក់មកឲ្យយើងហ្នឹងទៅធ្វើការល្អចេះតែចង់ចប់ទុយស្រឡះគាត់អត់មានធ្វើដូចជាការពុតរបស់គាត់ការសំដីដែលគាត់សន្យាជាមួយយើងនៅក្នុង Facebook ឬមួយការ LINE ដែលគាត់បានអំពាវនាវឲ្យយើងចោះឈ្មោះមកប្រទេសដទៃតែថាមើលការខុសត្រូវមានឈឺស្ងាត់ឬមួយគ្រោះថ្នាក់អីចេះអត់មានទេណាសំបីយើងមកធ្វើការខ្ញុំដើរតាមតំបន់ខ្ញុំឃើញហើយបងប្អូនជាពលរដ្ឋខ្លះមានអូក៏មិនដាក់ពេញលក្ខណៈឲ្យគាត់មានម៉ោងក៏មិនឲ្យគាត់ទោះបីថ្ងៃដែលគុណជា3ក៏មិនបានលុយគ្រប់ពេលវេលាតែដល់ពេលគាត់ហាននិយាយស្ដីឡើងស្ដីឲ្យគាត់ណាស្ដីឲ្យគាត់អត់ឲ្យសិទ្ធិសេរីភាពរបស់គាត់ណា
สดกอดสดกอดแจกอดจบสดกอดนั่งเพื่อการมันหล่อสดกอดนั่งยิ่งจ้องจันประเทศกิสต์จันประเทศดาเต้นะประเทศดาเต้กิจเจสหลังกามาโกกิจเจสหลังปนละโกได้กอดมาเพื่อการสลักเกย์ให้กอดเมียนเมกาจ้องมาเมื่อดาวตัวเมียนบอลโอนกอดแจกมาเมื่อโยจัดตกดะสลังกอดเมื่อไทยปวดกอดมันเอาปวดกอดลำบากเวทนี้ตายจะปวดมาเยอะไงเป็กกิตรกาเยิ้งกิตรกาปลาเยิ้งกิตรกาลุยเยิ้งนะคือในใจละอ้อมแอมละอ้อมแจ้งแจ้งแจ้งขยมหนังมือไทยบองปอนตัดเฟอร์ปลอกกอเกตัดเฟอร์กางเนสโรเกมีนกรูดหนักมีนปัญหาขยมจุ้ยถึงออกสอบแบบยังนะขยมหนังมือไทยขยมหนังไอซ์ซ์บองปอนแต่ดับไปยังมาทอกาโรเกตเกย์ไอซ์ซ์ยังเตะนะยังตะโรเกเกนมีนจอดผลิตยังไทยนะเป็กปัสปอยังมีนปัญหายังตะโรกวดกวดอันมีนไอซ์ซ์ปุยยังจีปลอกกอเตะเมื่อแต่สดงบรรโตยืนนะเมียนปัญหาไอ้นักนองโรงงานนะโจมาดาโรงงานกอดอัดมินเมาอาเปิลดังกอดกอดเหมือนเมาอาเปิลกอดเหมือนเมาเมากอดเหมือนเมาหรือวิ่งหรือวุ่นจังบอมโอนกลายนั่งง่ายได้ยืนตั้งชื่อจับกลายยืนกลายนั่งง่ายยืนตั้งเต้าเหมือนระดังใบช่วยขมายืนกรุบกรุบขี้ได้กอดมินรอได้กอดร้องกลัวเนื้อขนมใส่เรื่องหนึ่งจังบอมโอนยืนเหมือนกล้าเตยยืนเหมือนช่วยขี้เตยสังคมสับไงก็เนื้อแต่ดัดได้ดัดได้นะสังคมสอบง่ายคือนั่นได้ได้ปีรุ่งไม่นักน้องดอกยังก็อากาศไรก็อากาศตัดจีรก็อัดมิดว่าไว้แต่ถ้าเอายังยืดตกจัดก้าสัญญาควายจีอาสาบ้างจังยังเหมือนตกจัดกอดเต้นะจังยังเถื่อนแต่ย้อนยุติธรรมคนไอ้ยังโรคเนี่ยน่าได้เมียนน่าในเนี่ยน่าได้มิดปัจจัยกันเต้เนี่ยน่าได้ใจสลายไปเจียปูรัดต้อเนี่ยน่าได้เมื่อไทยไปเจียปูรัดปัดประกอบมันแมนยอกบอกกุลบ้านแต่สัญญานะบ้านแต่สัญญาบ้านแต่กาเลยสายนี่ยัยบ้านใต้ขนมใต้นี่ยัยด้วยจิตขมายเลยได้จังยังกุมยกบกกลบกกลแบบนั้นยังกุมยกทั่วจิตขี้ยังกุมยกทั่วจิตเนี่ยตักง้อมยังกุมยกบกกลนั้นทั่วจิตอาณาจิตบ้านแบบบอกยังจังยังกุมยกกวดยกบกตกขนมจัดไปยังจังเว็บผมมวยอาณาได้ไหมเนี่ยผมมวยอาณาได้จังยังไอ้ตอกดูกวดชาวบ้านยังกุมตกกวดนั้นนะยังโรคเนี่ยทั้งหนึ่งขมายสกอร์คราวนั้นบ่รอหรือมือเนี่ยรีเนี่ยแต่มีสนาได้ก่อนเนี่ยมีปริญญาก่อนเนี่ยมีสนาได้ปุ๊บปุ๊บช่วยปลดรถสลายปลดรถจังยกรถเนี่ยแต่คลั่งทหารเจ๊ช่วยเจ๊อันนั้นสลายปองปองจะปลดรถปุ๊บปุ๊บยังยกก่อนมองฟื้นขีเนี่ยตักลมยังมาดองยังละโดดก่อนจังเนี่ยจ้าจังเนี่ยทำไมโจ้ต้มตุ๊กอันนั้นสมบูรณ์แข็งได้น่าบอกคนมาคุยนะยังกล้าล้างด้วยประเทศดาวไต้ประเทศดาวไต้ขมิ้นตุ้ยขมิ้นใต้ให้เมื่อเชียวประเทศไอ้เก๊ะประเทศไอ้เก๊ะประเทศไอ้เก๊ะฮ่องกงนะยังไงประเทศฮ่องกงเคยยิ่งนะยุบจนเกสูนะอายุติดตัวเต็มปัญญามือกว่าดักนาหานะก็สูนะมันจังขมิ้นยังต้องอ้อนี่อ่อนอ่อนเจียวจนนั่งสับขมิ้นนะกลมมิ้นกลมล้างกันกลมบดกลมเรียมขณีตักขณีขัดนิขัดนู่อ่ะแล้วไปเวลานี้มาตอนหายนะพ่อโอนซ้อมสนมปอดอ่ะโอนพ่อโอนเจียโยไปจนนักสลักใหม่เจียโยเวลารีนักสลักใหม่ได้เมียนจัดองไอคลาหามหายคอลเฟซบุ๊กไลน์เฟซบุ๊กหายคลิปตัดกับนี้มันต่อแข่งมวยตัดแข่งมวยจังกรอกแล้วเมานะโปรเตสตระกาเยิ้งนะโปรเตสซ็อกสไลกับปงสไลบุ๋มเป๊ะบล็อกใหม่ยังปงสไลตระกาเยิ้งนะกรอกแล้วช่วยคลีนะไปเวลานี้ให้จังลาบอกโอนเพราะไอ้รอทั้งไงนั่งปวดเยอะนี่เยอะตระการเนี่ยคลาหันจังเนี่ยคลาหันได้ท่าจองกับคณีจองไวคณีตามเฟซบุ๊กนั่งเงือกมาต้องอ้อมกันแต่รอปนจ้าเงือกมาต้องอ้อมกันแต่รอปีโปรปฏิเยอะตระการปีโปรปฏิเยอะตระการเนสนาหจิตปฏิเยอะตระการเนสลังจิตนะเมื่อไทยปฏิจิตเมื่อไทยปีโปรปฏิสลังปอบอุ่นเยอะต้องคณีเยอะอัตระการปฏิสอบไงนั่งสลังตะลุยสลังตะอำนาจสลายจะจมได้ก้าให้สลายแต่ปะปุจิโรนยงให้สลายแต่บอกคนนามินลุยจังยังตระการขมายยังสลายคณีโดยเต่าเจสสลายคณีเจยกยลคณีเจอันนัดคณีเจช่วยคณียังตระการเพียบแบบนั่งลางวิ่งจ้ายังตระการเพียบแบบนั่งยังออกตระการเพียบได้เกมเงี้ยจอนลีให้เคยเกลือให้แต่จอนเกทายยังตระการเพียบได้ยังสันดาวสันโดนคณียังช่วยคณีเต่าไอคณีจับได้ที่สามกี้คืนเริ่มบังร่าสลันคืนยังตระกาเพียบแบบนั่งมาวิ่งจังบอกโอนได้เนี่ยคลาหันได้เนี่ยเจ๊จังไว้กับจะนั่งเงือบแรงเมาช่วยจีดเยอะจ้ะเงือบแรงเมายืงเคยให้ดอกได้ดอกได้นะซับแบบยังนะได้เพียบตะกอเชี่ยมตะเจ๊ก็ต้องพลานชีวิตพวกยืงสองไงจังยืงมาจำไม่ติด
ណាយើងចាំអីទៀតយើងក្រោកឡើងមកបើយើងចង់បានសិទ្ធិយើងចង់បានការងារល្អយើងចង់បានអ្នកដឹកនាំប្រទេសល្អយើងចង់បានអ្នកស្រឡាញ់យើងពិតប្រាកដយើងត្រូវតែផ្លាស់ឲ្យបានយើងត្រូវតែដូរឲ្យបានយើងត្រូវតែរួបរวมចូលគ្នាណាយើងមិនត្រូវឆ្លោះគ្នាដូចជាតាហ៊ានជាដើមយើងមិនត្រូវកាន់អាវុធមកសម្រាប់ប្រជាពលរដ្ឋយើងត្រូវតែគិតថាពេលវេលានេះហើយជាពេលវេលាយើងសູ້ពេលវេលានេះហើយជាពេលវេលាយើងក្រោកណាយើងត្រូវតែក្រោកជួយជួយគ្នាទាំងអស់គ្នាណាបងប្អូនខ្មែរទាំងអស់គ្នាចាយើងកុំគិតថាអូគេទៅមុនគេទៅក្រោយឬមួយគេទៅពេលណាឬមួយគេយ៉ាងម៉េចយើងដឹងថាពេលនេះគឺយើងគិតមកយ៉ាងថាយើងត្រូវតែសម្រុកចូលទៅស្រុកខ្មែរទីប្រុសប្រទេសរបស់យើងឥឡូវគាត់ហាមហើយគាត់បិទជាយដែនហើយគាត់ដាក់បារាស់ហើយណាគាត់ហាមយើងមិនឲ្យចូលស្រុកមូលហេតុអីណាអញ្ចឹងមានន័យថាអ្នកឯងជាជនក្បត់ជាតិពលប្រកបមិនមែនណាឯងជាអ្នកស្នេហាជាតិឬមួយណាឯងជានាយករដ្ឋធម្មនត្រីហើយមើលថែប្រជាពលរដ្ឋទេបើសិនអ្នកឯងអ្នកមើលថែប្រជាពលរដ្ឋមិនមែនអ្នកឯងបិទបារាស់ហើយមិនឲ្យប្រជាពលរដ្ឋខ្លួនឯងចូលប្រទេសទេណាមានន័យថាអ្នកឯងជាជនក្បត់ជាតិមានន័យថាអ្នកឯងជាបកគលមិនល្អអ្នកឯងចង់ការពារនៅតែគ្នាឯងអ្នកឯងអត់ឲ្យប្រជាពលរដ្ឋគាត់ចូលទៅស្រុកគាត់ផ្ទះគាត់ពីព្រោះគាត់ត្រូវការជួបប្រពន្ធកូនរបស់គាត់មិនត្រូវដាក់បង្រាស់បិទដូចជាពួកខ្ញុំនឹងជីចោលលួចដីដូចជាពួកខ្ញុំជីចោលលក់ជាតិដូចជាពួកខ្ញុំពលករនេះជាបកគលមិនល្អដែលចូលក្នុងប្រទេសខ្មែរធ្វើឲ្យប្រទេសខ្មែរវល់មិនមែនទេខ្ញុំទៅបដូរអ្នកដឹកនាំចេញខ្ញុំត្រូវការសិទ្ធិរបស់ពួកខ្ញុំអញ្ចឹងពួកខ្ញុំអត់ត្រូវការទេសប្តាហ៍នេះសូមដោចិត្តសាជាថ្មីបើបងរះឲ្យពួកខ្ញុំចូលពីព្រោះពួកខ្ញុំអត់លេសហើយពួកខ្ញុំយកមែនតែនណាហើយពួកខ្ញុំមិនត្រូវការភ្នល់ពួកខ្ញុំមិនត្រូវការលេសដូចជាមន្ត្រីរបស់គណៈបព្វជិជនហើយនឹងអានេះអាចកអាកពេចកំប៉ងកកំប៉ងរបស់ពួកគាត់នឹងចាំតែស្រែកចាំតែត្រពងចាំតែអត់ប្រយោជន៍ទេពួកខ្ញុំទៅមែនតែនពួកខ្ញុំចូលមែនតែនពួកខ្ញុំនាំគ្នាចូលទៅស្រុកខ្មែរពួកខ្ញុំអត់មានពេលខ្លាចទេស្លាប់នឹងស្លាប់រស់នឹងរស់ពួកខ្ញុំនឹងស៊ូសម្រាប់ចូលទៅស្រុកខ្មែរបើបារាក់បើមិនបាក់បារាក់ពួកអ្នកអាចឆ្កែណាបើមិនបាក់បារាក់ចេញទេមិនបាក់ជីដែរទេពួកអ្នកអាចឆ្កែពីព្រោះពួកអ្នកអាចដាក់ខសន្យាហើយពួកអ្នកអាចបានភ្នាល់ហើយថាពួកខ្ញុំនេះកំសាកណាស់ណាបាននិយាយអត់ប្រយោជន៍ណាបាននិយាយអត់ប្រយោជន៍ពួកឯងនឹងមិនហ៊ានទេចូលស្រុកខ្មែរពួកឯងនឹងខ្លាចណាស់បកគលពួកឯងនឹងបានតែព្រោះអត់ប្រយោជន៍តែថ្ងៃទី9ពួកឯងអត់ឃើញនៅស្រុកខ្មែរពួកឯងកុំមកស្រុកខ្មែរអសោះឲ្យពួកឯងជាឆ្កែពួកឯងជាកំសាកអញ្ចឹងពួកឯងត្រូវតែបើកបង្រាស់ឲ្យពួកឯងចូលទៅណាសូមប្រាប់ថាពួកអាដេរដ្ឋាភិបាលត្រូវបើកបង្រាស់ឲ្យពួកឯងចូលទៅពីព្រោះពួកឯងពេលថ្ងៃនោះអត់ខ្វល់ទេថាត្រូវកើតអ្វីឡើងណាអត់ដឹងថាកើតបញ្ហាអីឬមួយស្លាប់នៅនោះពួកឯងដឹងដល់សម្រាប់ចូលហើយពួកឯងកុំបានតែគម្រាមអត់ប្រយោជន៍ពេកត្រូវដាក់បើកបង្រាស់ណាថ្ងៃនោះបើកបង្រាស់ចេញណាត្រូវអបជាពលរដ្ឋកម្មករកម្មការនេះក្រងឡើងទាំងអស់គ្នាតើចាំមើលអ្នកដែលគម្រាមអ្នកដែលសម្លុតអ្នកដាក់ខុសសន្យាអ្នកដែលព្រួលអាកែណាចេញក្បាលខ្លះណាចេញមកឯងចេញមកអស់មកពេលនោះពួកឯងក៏ទៅមែនទេណាណាសុំនិយាយពាក្យមិនប្រួរបងប្អូនកុំប្រកាន់ពីព្រោះពេលវេលានេះយើងអត់ត្រូវអនុគ្រោះពួកវាទេណាយើងប្រៀបធៀបវាជាស្អីក៏បានដែរពីព្រោះពួកវាជាពួកកំសាកញីដែលវាបានសន្យាបែរវាបានភ្នាល់ជាមួយពួកយើងណាវាភ្នាល់ជាមួយពួកយើងគេថាពួកយើងនេះជាអ្នកកំសាកញីបានតែព្រោះតាម Facebook អញ្ចឹងយើងអត់ព្រោះទេណារាល់ថ្ងៃនេះចាំតែថ្ងៃទី9ឃើញមកហើយណាថ្ងៃទី9ឃើញមកពួកយើងនៅខ្មែរឯងអ្នកឯងទាំងអស់គ្នាបើបង្រាស់ទៅមិនបាច់បាត់ទេនឹងមិនបាច់ឡៃសុទ្ធថាអូឥឡូវកងទ័ពគាត់រៀបបង្រាស់គាត់បាត់បង្រាស់គាត់មិនអោចេញចុះគាត់ខ្លាចមានបញ្ហាហើយមិនបាច់ឲ្យបងប្អូនគាត់ពេលគាត់ឡៃសុទ្ធចេញមកអើឯងទៅចំបានជាមួយណាអស់សំណើចខ្មាស់គេខ្មាស់គេណាជាប្រជាពលរដ្ឋឯងចូលស្រុកសោះដាក់កម្លាំងដាក់កងទ័ពដាក់អាបេអីណាអីដាក់តែកម្លាំងដូចជារ៉ាំបូហ៊ូយដាក់រ៉ាំបូលោកអើយខ្មាស់គេណាលោកខ្មាស់បងប្អូនបងប្អូនកងទ័ពទៅលេងឆាលខោនឬមួយទៅសំដែងនៅកន្លែងណាទៅសំដែងកន្លែងណាខ្លះខ្ញុំចង់សួរអញ្ចឹងទៅសំដែងកន្លែងណាហាហើយសិតតែខ្សែកំភ្លើងដាក់ពាត់ទៅពាត់មកនឹងតែបាញ់ជាមួយអ្នកណាពួកខ្ញុំនឹងខ្មាំងណែពួកខ្ញុំខ្មាំងមែនពួកខ្ញុំមានអត្តសញ្ញាណប័ណ្ណរបស់ពួកខ្ញុំពិតប្រាកដខ្ញុំមានប៉ាសវ័ររបស់ខ្ញុំចូលស្រុកគេពិតប្រាកដខ្ញុំមានអត្រាកលថាខ្ញុំមានសភៅគ្រួសាររបស់ខ្ញុំនៅស្រុកខ្មែរពិតប្រាកដពួកខ្ញុំមិនមែនជាខ្មាំងជាសត្រូវ
ចំមួយប្រជាពលរដ្ឋជាមួយបងបងកងតតទេណាពួកខ្ញុំជាប្រជាពលរដ្ឋខ្មែរសុទ្ធសុទ្ធកាត់នៅលើខេត្តតៃខ្មែរសូមបញ្ជាក់ជនជាតិថៃខ្ញុំឲ្យគេឲ្យខ្ញុំដោះសញ្ជាតិថៃខ្ញុំម្ដងមកពីព្រោះខ្ញុំស្រឡាញ់ខ្មែរណាខ្ញុំស្រឡាញ់ខ្មែរខ្ញុំចង់រស់នៅទឹកដីខ្មែរណាបងប្អូនខ្ញុំគាត់ចូលអស់ហើយពីគ្រួសារចូលសញ្ជាតិថៃតែគេឲ្យខ្ញុំចូលដែរខ្ញុំអត់ចូលទេមូលហេតុខ្ញុំស្រឡាញ់ជនជាតិខ្មែរខ្ញុំចង់រស់នៅទឹកដីខ្មែរខ្ញុំចង់ចូលទឹកដីខ្មែរចូលទៅបីខ្ញុំមកធ្វើការស្រុកគេក៏ខ្ញុំចង់ឲ្យគេហៅថាខ្ញុំជាខេមបូឌាចា៎ខ្ញុំចង់ឲ្យគេហៅថាខ្ញុំជាខេមបូឌាខ្ញុំអត់ចង់ឲ្យគេហៅថាអូអាជនក្បាល2ណាមីនេះមកនៅស្រុកថៃជាថៃមីនេះមកនៅស្រុកខ្មែរជាខ្មែរវាជាជនជាតិអឺមកនៅស្រុកថៃគេហៅថាខ្មែរទៅនៅស្រុកខ្មែរគេហៅថាថៃអញ្ចឹងខ្ញុំអត់ត្រូវការភាពបែបហ្នឹងណាខ្ញុំអត្រការភាពបែបហ្នឹងពីព្រោះអញ្ចឹងហើយបងខ្ញុំមិនយកអត្តសញ្ញាណរបស់ថៃខ្ញុំយករបស់ខ្មែរខ្ញុំត្រូវការខ្ញុំជាសិទ្ធខ្មែរពេញទីខ្ញុំជាកូនខ្មែរព្រីព្រោះខ្ញុំពីព្រោះខ្ញុំស្រឡាញ់ជាតិរបស់ខ្ញុំខ្ញុំអត់ចង់ដូរសញ្ជាតិយល់ទេអានេះការគិតរបស់ខ្ញុំខ្ញុំមិនដឹងថាពេលដែលគេអត់សញ្ជាតិខ្ញុំខ្ញុំគិតឈួតឬមួយខ្ញុំគិតព្រើឬមួយក៏ខ្ញុំគិតឲ្យត្រូវចានេះឯងចាប៉ុន្តែខ្ញុំនៅតែឆ្លងប្រទេសរបស់ខ្ញុំទោះបីខ្ញុំទៅដល់ណាទៅដល់ម៉ាឡេស៊ីទៅដល់សហបារីក៏ដោយទៅធ្វើការកន្លែងណាក៏ដោយមកប្រទេសថៃក៏ដោយក៏ចិត្តខ្ញុំអារម្មណ៍របស់ខ្ញុំនៅប្រទេសខ្មែរណាខ្ញុំឃើញតាមវីដេអូទូរទស្សន៍ខ្ញុំឃើញបងប្អូនមានគ្រោះថ្នាក់មានបញ្ហាខ្ញុំតែងតែលួចយំខ្ញុំតែងតែលួចអាណិតខ្មែរពីព្រោះយើងជាជនជាតិខ្មែរយើងមិនមិនបុគ្គលស្រឡាញ់តែខ្លួនឯងយើងស្រឡាញ់ប្រជាពលរដ្ឋខ្មែរយើងត្រូវការខ្មែរយើងរងរឿងណាមានអ្នកដឹកនាំប្រទេសមានអ្នកស្នេហាជាតិមានអ្នកស្រឡាញ់ខ្មែរដូចគ្នាណាអញ្ចឹងពួកខ្ញុំត្រូវការអញ្ចឹងសពថ្ងៃនេះពួកខ្ញុំអត់ត្រូវការបកគលឈួតជើងបកគលលប់សតិបកគលដូចជាឆាកកំ្លែងសំដែងឲ្យធ្វើឲ្យគេអាណិតស្រឡាញ់ខ្ញុំអត់ត្រូវការបែបហ្នឹងទេចាខ្ញុំអត់ត្រូវការបែបហ្នឹងខ្ញុំត្រូវការបងប្អូនចេះស្រឡាញ់គ្នាណាហើយចេះស្រឡាញ់ប្រទេសជាតិខ្លាំងបំផុតខ្ញុំត្រូវការភាពបែបហ្នឹងដើម្បីឲ្យបងប្អូនចេះស្រឡាញ់ជាតិចេះស្រឡាញ់ប្រទេសរបស់ខ្លួនបើសិនបងប្អូនមិនស្រឡាញ់ប្រទេសរបស់ខ្លួនទេអ្នកណាដែលស្រឡាញ់ខ្លួនយើងអ្នកណាមកជួយយើងហើយកុំនិយាយដូចហ៊ុនសែនថានិយាយថាយើងកំភៃយើងកំព្រួយឥឡូវហ្នឹងមានប្រទេសដទៃគេមកជួយសម្អាតប្រទេសយើងហើយថោកពេកណាខ្ញុំសូមនិយាយពាក្យសាសថាថោកទៀតនៅយុរ៉ុបតែថោកទៀតកំសាក់ញីថោកជាងមនុស្សស្រីទៅទៀតណាខ្លួនជាអ្នកដឹកនាំប្រទេសបែជាមិនគិតអាយឌីបែជាមិនគិតអ្វីដែលថាត្រូវដឹកនាំប្រទេសរបៀបម៉េចកុំឲ្យមានសម្រាមច្រើនបែជាទៅយកប្រទេសដទៃមកជួយសម្អាតសម្រាមបែជាយកប្រទេសដទៃមកជួយធ្វើជាអ្នកការពារប្រទេសសម្អាតប្រទេសលៀងប្រទេសខ្លួនឯងចុះខ្លួនយើងនឹងមិនសម្អាតបន្ទប់របស់អ្នកឯងផ្ទះរបស់អ្នកឯងអ្នកឯងមិនស្អាតអ្នកណាមកជួយសម្អាតទៅជួលអ្នកដទៃមកសម្អាតមែនឲ្យគេមកលាងបន្ទប់ទឹកឲ្យមែនមិនក៏ថោកទៀតម៉េចខួរក្បាលគិតបានតែប៉ុណ្្នឹងមែនខ្លួនឯងមិនធ្វើយើងមិនធ្វើហាអ្នកណាទៅធ្វើឲ្យយើងអានេះហើយថាហៅថាអ្នកដឹកនាំឃើញតែលុយស៊ីតែលុយភ្លើក៏ភ្លើឡប់ក៏ឡប់អាងអីបន្តិចបន្តួចខ្លួនឯងមិនចេះធ្វើដូចជាជនបរទេសណាជនបរទេសសពបែបយ៉ាងគេធ្វើណាគេជួយគ្នាប្រពន្ធធ្វើនេះប្តីធ្វើនោះគេជួយសពបែបយ៉ាងតែអានេះអត់ទេហ៊ុនច្រានទាំងអស់ហ៊ុនច្រានឲ្យប្រពន្ធទាំងអស់ហ៊ុនច្រានឲ្យប្រពន្ធវាសម្រាប់ថាប្រពន្ធវាគោមិនក៏បានហ្នឹងណាចាអាហ្នឹងហើយវាសារបែបហ្នឹងហើយអញ្ចឹងគួរដឹកគួរឲ្យនៅដឹកនាំទៀតទេគួររុញចានវាចុះទេគួរតែទម្លាក់វាចេញពីដំណែងទេគួរតែតែអស់វាចេញទៅខ្មាច់ឆ្កែទេណាបកគលចឹងកុំຕົកនំតំងន់ហែនអីຕົកក៏មិនចំណេញដកចេញក៏មិនខាតអញ្ចឹងសូមតាមទៅអ្នកដែរហាមអ្នកដែរនិយាយដើមកថាពួកយើងបានតែអ្នកចេញក្លេកអត់ប្រយោជន៍ហើយអត់ក្លាហានចាំមើលថ្ងៃនោះចាំជួបគ្នាណាថ្ងៃនោះចាំជួបគ្នាហើយសូមផ្ដាំទៅអស់លោកឯងបើកជាយដែរបើកជាយដែរបើកចេញមកបើកឲ្យពួកយើងពលករចូលតើចាំមើលសន្តោសពលករដែលគាត់ញាក់ខ្លួនសន្តោសពលករដែលគាត់ក្លាហានសន្តោសយុវជនយុវវ័យយើងដែលអ្នកស្តស៊ូអ្នកសម្រុកចូលតើគាត់របៀបម៉េចណាសូមបើកជាដែនចេញមកបងប្អូនណាហើយពួកយើងក្រោកឡើងទាំងអស់គ្នាយើងកុំខ្លាចពេលវេលានេះគ្មានឲ្យយើងខ្លាចទេមូលហេតុអីយើងចេះនិយាយនយោបាយមូលហេតុអីយើងចេះនិយាយលេងនៅក្នុងសង្គម Facebook មូលហេតុដែលយើងធ្លាប់ជួបប្រទេសដែលប្រទេសគេស្រួលប្រទេសយើងពិបាកប្រទេសគេមានអ្នកដឹកនាំល្អប្រទេសយើងមានអ្នកដឹកនាំថោកទាប
អានឹងហើយចំណុចអស់ហ្នឹងហើយបងប្អូនយើងក្លាហានយើងក្លាហានមូលហេតុយើងឃើញស្រុកគេវារុងរឿងស្រុកយើង40ឆ្នាំហើយនៅមិនរុងរឿងនៅតែតំប៉ែដដែលដដែលណាអត់មានជួយវិជាពលរដ្ឋខ្លួនបែរជាជន់ឆ្លៃណាវិជាពលរដ្ឋយំស្រែករកយុត្តិធម៌វិជាពលរដ្ឋយំស្រែកត្រូវការអ្នកស្រឡាញ់អ្នកអបអសោតអ្នកថ្នាក់ធ្នំប៉ុន្តែអ្នកដែលថ្នាក់ធ្នំបាត់អស់ហើយមានតែអ្នកអង្អែលក្បាលមានតែអ្នកខោក្បាលអង្អែលគូតណាមានតែអ្នកខកក្បាលថ្ងៃគូទេរឿងដែលអ្នកថ្នាក់ធ្នំយើងឲ្យចិត្តយើងឲ្យបេះដូងយើងអត់មានទេគាត់រត់អស់ហើយណាអ្នកឲ្យចិត្តឲ្យបេះដូងយើងគាត់មើលឃើញលុយគាត់មើលឃើញដុល្លារអញ្ចឹងអ្នកដែលថាស្រឡាញ់យើងអ្នកដែលការពារយើងអ្នកថ្នាក់ធ្នំយើងអ្នកនៅការពារយើងឲ្យយើងនៅតែកក់ក្ដៅវាគ្មានទេគាត់រត់អស់ហើយណាគាត់រត់អស់ហើយគាត់អត់បានមកជួយយើងទេគាត់ឃើញតែកូនគាត់ចៅគាត់រស់ស៊ីស្រួលរស់ស្រួលគាត់មើលឃើញតែកន្លែងហ្នឹងតែពួកយើងនេះអត់មានទេអញ្ចឹងបងប្អូនទាំងអស់គ្នាពេលវេលានេះដែលយើងត្រូវគិតឲ្យវែងឆ្ងាយយើងពិចារណាឲ្យមែនតើថាបើសិនជាខ្ញុំធ្វើណាបងប្អូនថាអត់ប្រយោជន៍ខ្ញុំអត់ថាអីទេនិយាយមកតែបើនិយាយត្រូវនិយាយចោះចេះខ្ញុំចាស់ខ្ញុំអត់ខ្វាត់ទេប៉ុន្តែខ្ញុំសង្ឃឹមសំណពរឲ្យបងប្អូនងើបមើលឃើញផងថាបើសិនជាបងប្អូនច្រងំហើយប្រទេសជាតិជោគជ័យច្រងំចាស់តែបើថាស្ងំហើយប្រទេសជាតិមិនជោគជ័យបងប្អូនកុំស្ងំណាពីព្រោះយើងជាប្រជាពលរដ្ឋខ្មែរយើងត្រូវតែក្រោកយើងត្រូវតែងើបយើងត្រូវតែជួយគ្នាពីព្រោះយើងត្រូវការប្រទេសយើងត្រឡប់មកវិញយើងមិនត្រូវការប្រទេសយើងឲ្យយួនហើយនឹងចាំកម្មកាប់ជារៀងរាល់ថ្ងៃហើយប្រជាក្បាលយើងហើយយកលុយយើងដែលការតាមដែលយើងធ្វើប៉ះស្គាល់នោះទេណាហើយយួនវាមិនចាំបាច់យកអាបេយកកំភ្លើងឬមួយយកក្របបាច់មកបោកយើងឬមួយមកបាញ់យើងទេមិនចាំបាច់ទេរាល់ថ្ងៃនេះណាសង្គមសពថ្ងៃនេះយួនវាប្រើនយោបាយឈាមត្រជាក់វាសម្លាប់ខ្មែរដោយឈាមត្រជាក់បងប្អូនត្រូវតែគិតណាគុំគិតថាអូដូចជាព័ត៌មានគេនិយាយថាខ្ញុំឃើញបន្លែយួនបន្លែយួនគេលក់ថោកបន្លែខ្មែរអត់បន្លែខ្មែរអត់មានជាតិគីមីតែថ្លៃតែយើងអត់ហ៊ានទិញហូបទេពីព្រោះយើងអត់មានលុយមួយយ៉ាងក៏វាត្រូវមួយយ៉ាងក៏វាខុសទី1យើងត្រូវតែកំទេញរបស់វាយើងមកទិញរបស់យើងណាមិនចឹងយើងដាំរបស់យើងផ្ទះគេណាប្រទេសគេរុងរឿងណាខ្ញុំប្រាប់ប្រទេសដទៃណារុងរឿងមូលហេតុអីគេអត់ទិញបន្លែទេគេទុកដីគេថោកសង់ផ្ទះគេទុកដីមកក្រវិចស្បតាមខាងហាងចិត្តរបស់គេដាំបន្លែហូបខ្លួនឯងតែប្រទេសខ្មែរយើងមានដីច្រើនអត់ដាំបន្លែទេសុខចិត្តខ្ជិលទៅទិញរបស់យួនដល់ពេលមានជាតិគីមីណាហ្នឹងហើយមកពីយើងអត់អាសាយើងអត់ដាំខ្លួនឯងសូម្បីសក្រីមិនអើក៏យើងមិនដាំហូបដែរហេតុអីឡើយប្រទេសយើងមានដីយើងមិនធ្វើយើងមិនមើលបែរជាយើងទៅទិញរបស់គេអាហ្នឹងឯងក្នុងន័យដែលថាយើងជាមនុស្សចិត្តយើងទៅគ្រប់គ្រងពួកវាណាបើយើងដឹងហើយថាវាអញ្ចឹងយើងនៅទៅគ្រប់គ្រងដូចជាសត្វថ្ងៃអ្នកនិយាយនយោបាយគាត់ប្រឹងនិយាយមកបន្តគាត់អញ្ចឹងចុះខ្លាចគាត់ជាប់គុកអីឬមួយក៏គម្រាមគាត់មិនបាច់គម្រាមទេពួកខ្ញុំវាគង់ស្លាប់ទេណាពួកខ្ញុំកងតែស្លាប់ពួកខ្ញុំកងតែស្លាប់ជាមិនរួចនឹងការស្លាប់មិនដឹងថាអាយុប៉ុណ្ណឹងគេចាស់ខ្ញុំស្លាប់អាយុ50គេចាស់ខ្ញុំស្លាប់អាយុ100គេចាស់ខ្ញុំស្លាប់អាយុ70គេចាស់ខ្ញុំស្លាប់ជួនកាលខ្ញុំដើរស្អែកហ្នឹងគេចាស់ខ្ញុំស្លាប់នឹងឡានបុកឬមួយក៏ខ្ញុំឈឺហើយតែស្លាប់ក៏មិនដឹងអញ្ចឹងຕົកជីវិតយើងអត់ប្រយោជន៍ទៅអីស្លាប់អត់ប្រយោជន៍ទៅអីម៉េចក៏មិនស្លាប់ដើម្បីជាតិម៉េចក៏មិនស្លាប់ដើម្បីការពារជាតិម៉េចមិនចូលរួមទាំងអស់គ្នាហ៎ហើយបើសិនជាបងប្អូនជិះរួចណាសូមឲ្យជិះឲ្យផុតណាហើយកុំដាក់ឈ្មោះខ្មែរណាបើជិះហើយមិនជួយប្រទេសជាតិកុំដាក់ឈ្មោះខ្មែរហើយបើថាអួតខ្លួនថាអ្នកស្នេហាជាតិខ្ញុំក៏ជាបកគលស្រឡាញ់ជាតិម្នាក់ដែរតែគួរតែលោកដៃក្នុងសង្គមជាតិគួរតែជួយណាគួរតែជួយគ្នាណាយើងចូលមកជួយគ្នាមិនបានជួយអ្វីក៏ដោយក៏យើងបានហេបានហត់បានផ្ដោកម្លាំងចិត្តឲ្យគាត់ដែរប៉ុន្តែយើងមិនផ្ដោកម្លាំងចិត្តឲ្យគាត់ទេយើងបែរជាយកជើងរាទឹកអញ្ចឹងបកគលម្នាក់ហ្នឹងគឺមិនមែនសេចក្ដីខ្មែរណាខ្ញុំសូមឆ្លើយថាបកគលម្នាក់ហ្នឹងមិនមែនសេចក្ដីខ្មែរគឺជាឆ្កែថោកទៀតណាគឺជាឆ្កែថោកទៀតដែលគ្មានគោដៅឆ្កែអមៃក្បាលគ្មានអ្វីដែលថាឲ្យប្រៀបធៀបបានណាដែលគាត់និយាយចេញមកមិនជួយខ្មែរណាខ្មែរពីមុនយើងត្រូវការឱកាសនឹងពេលវេលាយើងត្រូវការឱកាសនឹងពេលវេលាចាំឲ្យលោកប្រធានថ្ងៃណាបានលោកប្រធានយកលោកជួយថ្ងៃណាលោកប្រធានគាត់ចុះមកជួយយើងថ្ងៃណាដែលថាគណៈបកសង្គ្រោះជាតិបានវល់ចូលស្រុកយើងស្រែកតែរហូតអភិសារនឹងយើងស្រែកជារៀងរាល់ថ្ងៃស្រែកហើយស្រែកទៀតណាតែឥឡូវពេលវេលានេះមកដល់ហើយណាពេលមុនយើងថាគាត់កុហកណាមិនចេះចុះកុហកហើយកុហកទៀតឥឡូវពេលនេះគាត់មកហើយគាត់មិនកុហកទេណាឥឡូវបងប្អូនពលករទាំងអស់គ្នាគាត់ងើបហើយគាត់មិនកុហកទេគាត់ងើបហើយចុះយើងនៅធ្វើអី
យើងនៅចាំអីយើងនៅធ្វើអីយើងមិនក៏មិនជួយគ្នាយើងមិនក៏មិនក្រៅរបស់គ្នាយើងមិនចូលរបស់គ្នាយើងមិនចូលទៅស្រុកខ្មែររបស់គ្នាណាយើងនៅចាំអីបើគេងើបហើយយើងត្រូវតែងើបយើងចាំពេលណាយើងចាំពេលនេះឱកាសចាំក្រោយឲ្យគេងើបហើយយើងនៅចងំពើយើងគិតថាអូយើងមិនទៅរឹងយើងរួចខ្លួនមែនយើងមិនទៅស្រុកខ្មែរយើងរួចខ្លួនមែនយើងមិនចូលស្រុកជួយគ្នាយើងរួចខ្លួនមែនក៏អ្នកឯងនៅចែកសញ្ជាតិខ្មែរដែរណាអ្នកឯងក៏នៅជាសញ្ជាតិខ្មែរអ្នកឯងនៅតែធ្វើប៉ាសពតចូលស្រុកគេដែរទេបើថាអ្នកឯងអត់ទៅហើយអ្នកឯងនៅស្រុកថៃនៅស្ញោមខ្ញុំមានសេចក្តីសុខមានផលប្រយោជន៍ឬមួយជនជាតិថៃគេមើងងាយក៏នៅទៅតែបើអ្នកឯងនៅហើយនៅតែធ្វើកិច្ចគេអ្នកឯងក៏គិតថាអ្នកឯងរួចខ្លួនណាអ្នកឯងក៏គិតថាអ្នកឯងរួចខ្លួនឯងសោះបើសិនជាយើងខ្មែរបានសញ្ជាតិថៃអ្នកឯងរួចខ្លួនតែបើបានសញ្ជាតិថៃហើយអ្នកឯងឲ្យបានសញ្ជាតិខ្មែរហើយអ្នកឯងមិនរួចខ្លួនទេចានៅដល់ឆ្នាំណាខែណាកូនអ្នកឯងគ្មានសេចក្តីសុខដែរនៅតែគេមើងងាយហើយឬមួយក៏អ្នកឯងចូលចិត្តការដែលគេប្រទេសគេមើងងាយអ្នកឯងចូលចិត្តអ្នកឯងចូលពេញចិត្តដែលគេមើងងាយអ្នកឯងតែខ្ញុំសូមសរសើរបងខ្លះគាត់ចូលសញ្ជាតិថៃហើយគាត់ចូលសញ្ជាតិអារ៉ុបបារាំងពេលកាំងឬមួយអង់គ្លេសហើយនៅតែគាត់វល់មកជួយណាបងប្អូនត្រូវកលែងមើលបងប្អូនយើងនៅខាងក្រៅស្រុកប្រទេសដទៃដែលគាត់ចេញមកជួយយើងណាគាត់នៅដល់ហ្វីលីពីនកាណាដាអូស្ត្រាលីណាអង់គ្លេសបារាំងអាមេរិកកាំងឬអាល្លឺម៉ង់គាត់មកទាំងអស់ដើម្បីជួយយើងណាមិនថាពលករនៅកូរ៉េឬមួយនៅជប៉ុនណានៅកន្លែងណាដល់កាណាដាក៏ដល់គាត់មកទាំងអស់ជួយយើងគាត់សុខចិត្តជិះយន្តហោះពេលវេលាប៉ុណ្ណាមកជួយយើងពេលវេលាម្នាក់10 20ម៉ោងណាដើម្បីមកជួយពលករខ្មែរដើម្បីមកជួយបងប្អូនខ្មែរប្រជាពលរដ្ឋខ្មែរណាដែលរងតុកយំតុកតុកតោម្នាក់ដែលគេកំពុងតែសង្កត់ជន់ឆ្លៃមានសពបែបយ៉ាងមានតាក់សពរជន់អ្នកខ្លះខ្លែងខ្លាយតបបលុយគាត់អ្នកខ្លះទៅល្អអ្នកខ្លះទៅអញ្ចេះទៅចោះសពបែបយ៉ាងអញ្ចឹងយើងត្រូវដកចេញអាសង្គមពុកអលួយនេះកុំឲ្យមានយើងត្រូវតែយកសង្គមដែលចេះស្រឡាញ់គ្នារាប់អានគ្នាឃើញអត់គាត់ខំជិះយន្តហោះមកពីឆ្ងាយណាម្នាក់នឹង10ម៉ោង20ម៉ោងឆ្លងកាត់ពីមិនមែនហោះមកមកដល់ណាចេញពីអាមេរិកមកដល់ម៉ាឡេឬមួយចេញពីអាមេរិកមកដល់ថៃណាបងប្អូនការដែលចោះហៅរបស់ពួកគាត់មកជួយយើងណាគាត់ហោះហៅតាំងពីប្រទេសអាមេរិកចោះប្រទេសមួយមួយមកដល់ប្រទេសថៃហើយនឹងចោះពីប្រទេសមួយមួយទៀតមកដល់ប្រទេសខ្មែរបន្តយន្តហោះរហូតគាត់នៅតែសុំមកជួយយើងរឿងអីយើងជាប្រជាពលរដ្ឋខ្មែរយើងនៅស្រុកខ្មែរហេតុអីយើងអត់ក្រោកយើងអត់ជួយគ្នាណាបងប្អូនយើងអត់ជួយគ្នារឿងអីហេតុអីបានយើងមិនជួយគ្នាអញ្ចឹងបើសិនជាយើងជាប្រជាពលរដ្ឋយើងជាអ្នករងគ្រោះតើនៅក្នុងប្រទេសរបស់យើងយើងគួរតែក្រោកយើងគួរតែងើបណាបើឃើញថាបងប្អូនប្រទេសដទៃគាត់រួមគ្នាហើយចូលមកហើយជួយយើងហើយណាគាត់មិនមែនជាអ្នករងគ្រោះទេពីព្រោះគាត់នៅនោះគាត់មានផ្ទះរបស់គាត់គាត់មានសិទ្ធិរបស់គេគាត់រស់នៅតែសុខស្រួលមិនចាំបាច់យ៉ាងណាឲ្យលុយក៏គាត់មានពេលមានប្រាក់ខែគាត់ដែរពីព្រោះគាត់មានរិទ្ធិរដ្ឋថាពិបាលនៅក្នុងប្រទេសដទៃមើលគាត់មើលថែគាត់គាត់រស់នៅដោយស្រួលណាគាត់រស់នៅដោយសប្បាយតែពួកយើងនេះជាជនជាតិខ្មែរយើងជាជនជាតិខ្មែរយើងរស់នៅសប្បាយថ្ងៃយើងមានអីខ្លះយើងជួបអីខ្លះហេតុអីបើយើងជួបហើយយើងមិនធ្វើហេតុអីបើជាយើងជួបហើយយើងមិនទទួលយកណាយើងមិនទទួលយកការពិតដែលថាយើងត្រូវតែចាញ់គេហើយយើងត្រូវតែស៊ូមិនមែនយើងចាញ់គេហើយយើងនឹងចំណំធ្វើនំនួនដួនដាច់ទៅនឹងទេឲ្យគេជន់ថែមទេណាឲ្យគេជន់រៀងរាល់ថ្ងៃទេណាអញ្ចឹងពេលណាយើងមានបញ្ហាចេះហើយអានេះហើយជាមេរៀនធ្វើឲ្យយើងក្រោកឡើងធ្វើឲ្យយើងរើបង្រាស់ណាបងប្អូនមិនមែនយើងបានមេរៀនអញ្ចឹងហើយយើងនៅចងំហើយណាកុំចងំណាកាលណាបងប្អូនចងំនឹងហើយគេអ្នកកាច់បងប្អូនដល់ដៃឯងណាគេអ្នកកាច់ណាគេអ្នកកាច់ណាគួរតែក្រោកគួរតែជួយគួរតែងើបគួរតែចូលទៅស្រុកខ្មែរយើងណានៅតែប្រហែលថ្ងៃទៀតទេណាគុណរយយើងនៅមួយថ្ងៃទៀតយើងនៅមួយថ្ងៃទៀតនៅខាងណាយ៉ាថ្ងៃទី4ហើយទី4យើងនៅតែ4ថ្ងៃទៀតណាយើងចាំយើងនៅតែ3ថ្ងៃទៀតទេនោះយើងទៅបាយ4ថ្ងៃហ្នឹងហើយថ្ងៃដែលយើងចេញទៅគឺនៅ4ថ្ងៃទៀតនៅ4ថ្ងៃទៀតណាបងប្អូននៅ4ថ្ងៃទៀតស្ដាប់ឲ្យច្បាស់អ្នកណាដែលថាមានចិត្តស្នេហាជាតិស្រឡាញ់ជាតិក្រោកណាស៊ូចូលបងប្អូនកុំឲ្យគេមើលងាយយើងសំហើយសំទៀតហើយការគិតរបស់យើងត្រូវមាននៅក្នុងឧត្តមគតិរបស់យើងនៅក្នុងគ្រួសាររបស់យើងណានៅក្នុងគ្រួសាររបស់យើងគិតឲ្យខ្លួនឯងថាបើពេលនេះគេជួយឲ្យអ្នកនៅក្រៅប្រទេសគាត់មកឲ្យពលករគាត់ងើបឲ្យយើងអ្នកនៅស្រុកម៉ែកអ្នកខ្លះគាត់ងើបឲ្យតែគាត់មិននិយាយតើអ្នកដែលណាអ្នកមិនងើបគិតអីអ្នកមិនងើបគិតអីណា
trong xua vậy nẹt mình ngược cái tay bay về liền đi kiểu ngược hai còn khai ngót chiếc ngót ở đâu đấy nhóm bà mười mắt chứ bà bong ôn khai ngót chiếc ngót rồi có khai tử nè khai tử hay khai thay thay mình mơ nghe khai thay vuốt mình mơ nghe chân mình mơ nghe có khai cho nè khi mà khó đi nè khai cho khi mà khó đi bong ôn khai cho tay bong khai thay kề mơ nghe khai thay cái nào tự chọn lấy ngược là chỉ chiếc khai mình chân đi ngược là chỉ chiếc khai còn nó khai tiếp sâu chân khai han rùm khía đồng bấy đôi rồi bóp đạch cá à hôn phân chinh nó sâu thằng ọc khía nó còn nó chỉ ngóng nó tệ khí mình này đang đăng thân này anh cao ấy tên nó chỉ ngóng nó phèm này ai nu nó còn chỉ ngóng nó ngớp thằng ọc khía chô thằng ọc khía sầm rắc thằng ọc khía nó tự đâm cái ba là hôn phân chinh tự thích cái ba là hôn phân chinh tự rớ và rạc chinh nó tự rớ và rạc chinh đồng bấy trong ban hiếp ạc âm đồng bấy trong ban phần lưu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  rồi không ai có miền bẩn lứ đấy, nè, nè, hai cái kia luôn nó còn bẩn lứ, còn cái dương mình lại còn bẩn lứ dương mình tiêm tia dương dương bị thoa đặc luôn ấy, chạm bách tờ xong dương bị thoa cái dương mà thở ấy, nè na thì áo dương bị thoa mà nhọc máu dương, hả, nè na áo dương bị thoa máu dương, bờ dương mình tân dương dương bị thoa đặc luôn ấy nè, nó chạm ấy kia, nè, nó chạm tại thao bông con còn bông cào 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 khánh đập bê bông con chui bông, không biết nè na chui dương tê, nhổ bắp bẩn đấy, nè. มีแต่น่าช่วยเยอะเต้นะจังไปแบบนี้ให้แต่บอกโอนตระเงือกลางช่วยคนนี้สู้ตั้งอ๊อกนี่สำหรับโจสักเยอะนะปีโปรมาเต้นระบายเยอะบางคนปัจจัยได้มาโจเยอะตั้งแต่โจปีโปรมาเต้นระบายเยอะเต้นระบายเยอะคนใจระบายเยอะน่าสมัยมาได้เอาพวกเยอะน่าสมัยจังยังงอกเงือกตั้งอ๊อกนี่ยังโจตั้งอ๊อกนี่ผมคลายก่อนซะนะมูลละให้ยังถอดคลายบางยังคลายกันแล้วย้อนบางยังคลายกันแล้วติดกระเบียบบางยังคลายกันแล้วแต่เอายังซองลอยกาได้นั่งยังจะแบ่งตัวนี้กินแล้วซองได้ให้เจ้ายังนั่งกินแล้วออกได้những chân nhân khai ông ấy nó chia mình rối nhá còn thấy giờ sao nó chia mình rối nhá bạn này chia rối nã nẹt nơi tân nó không thể lại tân chỉ ngóng đầu mình bắt to thằng hai ông thế nã nó không thể hơn hãy mình bắt chân cho mơ đấy nã khơi cái máy đua thôi cũng cho mơ nã qua từ chui cái này mình mới khơi cái máy đua là nó sẽ thao trò cái kiểu mắt hái kiểu mắt hái nã trao là cầm nó on đó người oh cầm nó on thằng trao là oh ba trao là oh chốt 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 dốc mà đặt thằng chân chốt dốc mà đặt không bẻ đâu ác cầm nó đẹp hơn không may miên rốt nè ác cầm nó đẹp hơn không may miên bệnh hả gốc lâu nè mơ hạ bom ôn dương chỉ chiêm cho được bao dương nè chụp bay quất mình cắt vua chỉ mua dương có quất chỉ con không may có quất chỉ sừng chia được bao không may nè có quất chỉ đôi mà lông không may được kia nè ruột ấy có ruột nó lông tận đây không may được kia chẳng bà sân chỉ dương lên nâng lên anh đây tầm này ai dương anh đây tao đấy chẳng bà dương cân chẳng dương quất là kết hạ bong ôn dương quất nơ rơ lơ hai tay chỉ mua dương này nè quất rơ còn nâng hai quất nâng có tay đập tay nè quất nâng có tay đập tay còn mình sẽ cái này sọc hai hai ấy bàn quất số màu chỉ mua hai dương trong bà dương đăng hai dương quất tại sắp bọc quân nát đèn giấy chỉ nên chỉ mua chết dương cũng sắp áp bọc quân áp phải chơi hai dương cũng sẽ à rương áp mấy chỗ màu chỉ mua bò rót hai dương này quất còn lang cầm lang to su nè dương quất tại sắp dương quất tại mơ nè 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 cái gì làm bài chiết cái mà nén làm này dây đi làm bài trong là bài đấy nè là bài rồi ban lại ban xe nó dùng mà ngào chỗ họ ban nén rồi mới còn là bài ban lại ban xe nó về ban ngay mà chỉ vẫn rồi mới còn ban lôi họ ai mà chỉ vẫn mến quạt mình men phơ làm bài là bài tê quạt phơ làm bài pro tê là bọc quạt quạt phơ làm bài con là bọc quạt quạt phơ làm bài trao là bọc quạt mà nè cái con giá cái xu sầm lọc cho kề mình sai chỉ vẫn tê nè khi ông bảo thằng cái mà sai chỉ vẫn tê pe đi cái lên trong tài hai nè mình chăm bệnh dân thả ô tè kê chụp tè hai kê sâu ban dân anh con chụp tè dân anh sâu mẹ nè dân trơi tè sâu dân trơi tè chồi nè nhầm xong bỏ bằng ôn nẹt đại cực ha kê chín nè rừng mình chín nè mưa tới chín nè kê ớt xong bỏ bằng ả tắc chỉ đọc nâng cháu lại ô nè xong bỏ bằng ả tắc chỉ đọc nâng cháu lại ô chồi máu sọc dân chồi máu nè dân phố ở đôi bình cao xả máy bong ôn dân này kia vô để chạy chào nó bởi bài đó nè xả máy nắng á dân thua bán á nè thua phải bán đôi xả máy nắng để kia vô dân thì chạy chào nó bởi bài cái độc lam tư từ crom tầng crom hai cái thà cái khu sơn na thà cái khu sơn na thà vây bùi vây mai thưa bao mai đâu kia rót cho tôi sọc mai hay mua là hai ấy bán chia cái hồn dân cho một vây nè bé bong ôn không ai nào khi kia đặc biệt là chạy chào được bài bài hay hai ấy bàn bé về liền nắng bắc vô cái thờ thao vô lấy bong ôn khác nhưng chưa thắc quát ở vô bỏ quát vô quát mình chăm bạch hồ mới nè
បើគាត់យល់ចំណុចហ្នឹងគាត់មិនចាំបាច់ធំមើលមូលហេតុអីលោកហ៊ុនសែនឃើញយើងទៅស្រុកខ្មែរច្រើនពេកគាត់ខ្លាចយើងបះបោគាត់ខ្លាចយើងទៀមទីរកតាងារគាត់ខ្លាចយើងស្រែកគាត់ខ្លាចយើងរើបង្រាស់ពីព្រោះពេលហ្នឹងយកចូលដឹងក្នុងនៅក្នុងស្រុកយើងឡាក់កញ្ញុំអស់ហើយហើយដឹងភាសាហ្នឹងថៃគេនិយាយថាម៉េចអីណាពេលយើងពេលលោកហ៊ុនសែនធ្វើប៉ាសពតយើងតម្លៃប្រហែលបាត់តម្លៃ10រៀលក៏មាន20រៀលក៏មាន50រៀលក៏មានណាតែដល់ពេលធម្មតាធ្វើម្នាក់200 300ណាតែដល់ពេលគាត់ខ្លាចខ្លាំងពេកគាត់ខ្លាចខ្លាំងពេកខ្លាចខ្មែរយើងកុំគ្រាខ្លាំងពេកគាត់ធ្វើប៉ាសពតចំនួន7រៀលក៏មាន10រៀលក៏មានដើម្បីសម្រាប់បុកពលកោមកស្រុកគេណាពីព្រោះគ្មានបញ្ញាគ្មានខួរក្បាលដើម្បីគ្រប់គ្រងប្រជាពលរដ្ឋឯងច្រើនហើយនឹងខ្លាចប្រជាពលរដ្ឋប្រតិកម្មណាភាសាហ្នឹងស្ដាប់ឲ្យស្ដាប់បងប្អូនណាឥឡូវគាត់កំពុងសម្ាសម្លេងភ័យខ្លាចពេលខ្មែរយើងទៅច្រើនទៅច្រើនទៅដូចពីជំនាន់ហ្នឹងណាជំនាន់ដែលខ្មែរគេយកតែចាក់ចោលបាច់ចាំឲ្យបានណាហើយអញ្ចឹងបើសិនជាយើងនឹកឃើញសម្លេងហ្នឹងហើយយើងគួរតែទៅយើងអត់មានត្រូវខ្លាចទេណាពីព្រោះគាត់យើងនឹងថាចំណុចខ្សែរបស់គាត់គាត់ខ្លាចខ្មែរគាត់មិនចង់ឲ្យខ្មែរទៅផ្ទះយើងព្រោះអីគាត់អត់មានទី1ក៏អត់មានការងារធ្វើទី2ក៏ខ្លាចជាបរិវត្តជេរក្បាលក៏រត់ថ្ងៃទី3ក៏ខ្លាចជាបរិវត្តរើបង្រាស់បាត់កម្មគាត់ទប់ទល់អត់ឈ្នះដល់ចំណុចខ្សែរបស់គាត់ណាបងប្អូនចំណុចខ្សែរបស់គាត់កន្លែងហ្នឹងយើងចាប់ឲ្យបានចំណុចខ្សែរបស់គាត់អញ្ចឹងយើងអត់មានរឿងត្រូវខ្លាចគាត់ទេយើងត្រូវតែទៅណាហើយឃើញអត់យើងនៅខ្មែរស្រុកយើងគាត់ឲ្យនៅផុតហ្នឹងហាគាត់ឲ្យនៅនៅបាត់ពីថ្ងៃគាត់ដេញយើងមកអស់ហើយគាត់យកពោះស្នាបោកយើងថាអើធ្វើប៉ាសពតថោកណាស់មួយមួយមកធ្វើប៉ាសពតទៅវិញទៅដើម្បីឲ្យមានការងារធ្វើត្រឹមត្រូវហើយឲ្យចូលក្នុងស្រុកច្បាប់ណាគាត់ខំចំណាយពេលវេលាមកធ្វើប៉ាសគាត់យើងថោកថោកដើម្បីបដិញ្ញយើងចេញស្រុកយើងវិញណាបដិញ្ញចេញមកក្រៅស្រុកវិញហើយមកដល់ស្រុកថៃយើងមកប៉ាសពតមកដល់ស្រុកថៃដឹងគេនិយាយថាម៉េចគេថាយើងទៅស្រុកយើងអត់បាយស៊ីអត់អីស៊ីណាអត់អង្គស៊ីណាហើយយើងទៅស្រុកយើងអត់ឃ្លានណាអានេះពាក្យសម្ដែងស្រុកថៃខ្ញុំឈឺចាប់ណាស់បងប្អូនណាខ្ញុំឈឺចាប់ណាស់បាត់ខ្ញុំនិយាយឃ្លីបបាត់ខ្ញុំនិយាយថោរស័ព្ទហើយបាត់ខ្ញុំលេងកាឡាយហើយខ្ញុំនិយាយនយោបាយដល់ស្រុកថៃខ្ញុំលើកពាក្យសម្ដែងភាសាថៃគេនិយាយបែបហ្នឹងខ្ញុំឈឺចាប់ណាស់ណាព្រោះតែរឿងហ្នឹងឯងបាត់ខ្ញុំហ៊ាននិយាយហើយនឹងខ្ញុំរងចាំអូខាសនឹងពេលវេលាដៃលោកប្រធានស្ទុះលោកប្រធានក្រោបប្រជាពលរដ្ឋក្រោបខ្ញុំនឹងចូលណាខ្ញុំចាំឱកាសនឹងពេលវេលាហ្នឹងទេណាខ្ញុំមិនមែនស្រែកដូចតែបងប្អូនចាំតែស្ដាយបោបោໄຂមិនម៉េចមកថាពួកខ្ញុំស្រែកដើម្បីលុយដើម្បីអីទេពួកខ្ញុំរើដើម្បីប្រទេសខ្ញុំណារើដើម្បីប្រទេសជាតិរបស់ខ្ញុំមិនមែនរើដើម្បីលុយនៅនេះនៅនោះឲ្យទេណាហើយខ្ញុំអរគុណដល់បងប្អូនទាំងអស់គ្នាដែលគាត់ជួយខ្ញុំដើម្បីយកលុយនេះមកធ្វើនយោបាយបន្តណានេះគឺលក្ខខណ្ឌផលរបស់ពួកខ្ញុំមិនមែនយកលេងនយោបាយយកលុយទៅឲ្យម៉ែឪហូបយកលុយឲ្យកូនឬមួយយកលុយមកធ្វើនេះធ្វើនោះដើម្បីរបស់ខ្លួនឯងនេះអត់មានទេចាតែមុននឹងបងប្អូនមិនឲ្យមកណាលុយខ្ញុំ3 4ខែអត់បានផ្ញើទៅផ្ទះទេណាអត់បានផ្ញើទៅឲ្យកូនចៅហូបទេពីព្រោះខ្ញុំត្រូវរវល់ដើរទៅដើរមកដើម្បីចោះជួបពលករចោះជួបបងប្អូនយើងទាំងអស់គ្នាណាដើម្បីឲ្យបងប្អូនយើងញាក់រលឹកណាបងប្អូនយើងគាត់ចាំតែគេនិយាយដាស់តឿនគាត់ខ្ញុំមិនដឹងថាគាត់គិតអីទេសប្ដាហ៍ថ្ងៃនេះណាណាអូខេមុនរកបន្តទៀតអត់អរទេចាំហ្នឹងបាទអូខេចាំខ្ញុំឡាយមកយូរដែរហើយអញ្ចឹងខ្ញុំក៏បងប្អូនគាត់ក៏មើលក៏មកគាត់ធំទ្រាន់យើងអញ្ចឹងមានបងប្អូនអ្នកផ្សេងទៀតគាត់នឹងឡាយបន្តទៀតណាគាត់អ្នកឡាយបន្តទៀតដើម្បីឲ្យបងប្អូនយើងបានចែករំលែកជួយមើលគ្នាថាអ្នកណាខ្លាំងអ្នកណាខ្លះហានសូមឲ្យបងប្អូនគិតពិចារណាណាខ្ញុំនិយាយនេះខ្ញុំមិនចង់ស្ដីខ្ញុំមិនចង់ថាឲ្យបងប្អូនទេតែក្នុងនាមយើងជាខ្មែរដូចគ្នាយើងជាពលរដ្ឋដូចគ្នាយើងជាពលករដែលរស់នៅស្រុកគេដូចគ្នាដែលការឈឺចាប់មានប្រមាណបងប្អូនប្រកាសជួបប្រទេសដូចជាខ្ញុំចា៎បងប្អូនប្រកាសជួបប្រទេសដូចជាខ្ញុំអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនងើបហើយមានការគិតថាការដែលយើងរស់នៅស្រុកគេយើងលំបាកប៉ុណ្ណាការដែលយើងជាពលករគេយើងលំបាកប៉ុណ្ណាហើយការដែលយើងរស់នៅស្រុកយើងស្រួលល្អអត់អញ្ចឹងយើងកុំគិតថាពេលនេះយើងធ្វើការហើយយើងចង់ទៅផ្ទះយើងវិញគិតថាបើទៅធ្វើកាក់ទៅផ្ទះយើងវិញយើងអត់ការងារធ្វើត្រឡប់មកវិញបានការងារណាធ្វើកុំគិតចំណុចហ្នឹងបងប្អូនទាំងអស់គ្នាយើងត្រូវគិតថាយើងបាត់ការងារយើងបាត់ដីយើងបាត់សង្សារយើងបាត់អ្វីយើងបាត់បានណាខ្ញុំលះបង់ហើយណាសំបីតកូនខ្ញុំម្ដាយខ្ញុំអត់រវល់រវល់ទេណាគិតមើលទៅបងប្អូនខ្ញុំជាស្ត្រីណាខ្ញុំជាស្ត្រីនេះខ្ញុំមិនមែនអួតថាខ្ញុំខ្លាំងឬមួយខ្ញុំអស្ចារ្យប៉ុន្តែខ្ញុំក្នុងនាមជាស្ត្រីម្នាក់កូនម្ដាយឪពុកខ្ញុំនៅទាំងអស់បងប្អូនខ្ញុំនៅទាំងអស់ណាខ្ញុំសឹកចុកចិត្តបោះបង់ចោលខ្ញុំសឹកចិត្តយកប្រទេសជាតិបងប្អូនគិតមើលណាខ្ញុំលះ
ទេសខ្ញុំណាខ្ញុំចង់ឲ្យបងប្អូនមានការងារធ្វើស្រួលខ្ញុំចង់ឲ្យបងប្អូនរស់នៅជាមួយអ្នកដឹកនាំដែលខ្ញុំចង់ឲ្យបងប្អូនមានអត្តសញ្ញាណខ្មែរធ្វើអត្តសញ្ញាណរបស់របស់ឯងបានរំត្រូវឲ្យយុត្តិធម៌ពិតប្រាកដមិនមែនអង្គុយសុំឲ្យសុំទៀតយកលុយទៅសងគេទេខ្ញុំចង់ឲ្យមានអ្នកដឹកនាំស្រឡាញ់ប្រជាពលរដ្ឋដោយរបៀបដែលខ្ញុំនិយាយតាំងពីដើមមកតាំងពីមុនមករហូតដល់សព្វថ្ងៃខ្ញុំចង់បានបែបហ្នឹងខ្ញុំមិនចង់ឃើញខ្មែរទឹកភ្នែកខ្ញុំមិនចង់ឃើញខ្មែរបាត់បង់ដីបាត់បង់ផ្ទះបាត់បង់ពួកម្ដាយបាត់បង់បងអូនឲ្យឡានបុកគេមិនមើលពេទ្យមិនល្វីល្វល់ខ្ញុំអត់ចង់បានទេសង្គមបែបហ្នឹងខ្ញុំអត់ចង់បានទេខ្ញុំចង់បានបងអូនចេះស្រឡាញ់គ្នាណាហើយសំខាន់គឺស្រឡាញ់ប្រទេសខ្លួនឯងណាសំខាន់ស្រឡាញ់ប្រទេសខ្លួនឯងហើយយើងជួយគ្នាដើម្បីសម្អាតប្រទេសយើងចេញពីអំពើពុករលួយចេញពីកាកសំណល់ចេញពីកាកសំរាមរបស់អាជនប្រៃផ្សៃនេះណាខ្ញុំចង់បានភាពបែបហ្នឹងណាបានជាខ្ញុំធ្វើខ្ញុំនិយាយខ្ញុំលះបង់ចោលអស់ហើយរាល់ថ្ងៃនេះខ្ញុំស្លាប់ខ្ញុំមិនស្ដាយដែរណាពីព្រោះខ្ញុំជាការស្លាប់មនុស្សទេណាខ្ញុំអត់ចោះស្ដាយទេណាមិនមែនជាអ្នកក្លាហានទេប៉ុន្តែខ្ញុំជាអ្នកលះបង់ដើម្បីប្រទេសខ្ញុំពិតពិតសូពិតពិតចូលពិតពិតធ្វើពិតពិតហើយមិនមែនជាបកគលអង្គុយចាំឆាក់អាប្លាយលេងហ្គេមជាមួយអ្នកណាដែរមិនបានលេងហ្គេមទេគឺជាការជាក់ស្ដែងរបស់ពួកខ្ញុំគ្រប់គ្រប់គ្នាជាពលករដែរសូដើម្បីប្រទេសជាតិចាលះបង់ដើម្បីប្រទេសជាតិណាថ្ងៃនេះខ្ញុំនៅនិយាយជាមួយបងប្អូនបងប្អូនថាខ្ញុំនិយាយនឹងមិនល្អឬមួយมันត្រឹមត្រូវឬមួយក៏ខ្ញុំនិយាយมันពីរោះខ្ញុំមិនថាអីទេណាបងអូនចង់និយាយអីនិយាយទៅប៉ុន្តែថ្ងៃក្រោយចាប់ពីថ្ងៃ9ទៅខ្ញុំអត់ខ្វល់ថាខ្ញុំបាននិយាយជាមួយបងអូនទេខ្ញុំនៅរស់ទៀតទេឬមួយក៏ខ្ញុំមានសេចក្តីសុខទេឬមួយក៏ខ្ញុំជួយជាតិបានសម្រេចមិនសម្រេចគឺសំខាន់ពេលនោះហើយឱកាសចុងក្រោយនឹងហើយពួកខ្ញុំគឺលះបង់ជីវិតដើម្បីប្រទេសជាតិណាខ្ញុំធ្វើដើម្បីប្រទេសជាតិខ្ញុំចូលដើម្បីប្រទេសជាតិបងអូនគួរតែយល់ណាបើសិនជាថ្ងៃ9ទៅឃើញខ្ញុំនេះណាឃើញខ្ញុំអ្នកនៅឡាយសុទ្ធទៀតអាហ្នឹងគឺខ្ញុំមិនជាបកគលដែលទៅជួយប្រទេសជាតិឲ្យបាត់បង់ជីវិតទេបើសិនជាមិនឃើញឲ្យបាត់បង់ខ្ញុំចាប់ពីថ្ងៃ9ទៅរហូតគឺខ្ញុំស្លាប់ឬរត់ពេលណាខ្ញុំអត់ខ្វល់ទេទៅណាទៅចុះស្លាប់ក៏ស្លាប់ទៅអត់ខ្វល់ទេណាព្រីប្រុសខ្ញុំប្រឡងឯងខ្ញុំចូលប្រឡងឯងស្លាប់ក៏ស្លាប់ចុះបើស្លាប់ដើម្បីជាតិក៏ខ្ញុំត្រេកអស់ខ្ញុំសប្បាយចិត្តណាខ្ញុំអូខេហើយណាអត់ដល់កតេមួយហ្នឹងគឺខ្ញុំដាក់ទៅខ្លួនឯងជារឿងរាល់ថ្ងៃកុំធ្វើដូចគេនិយាយកុំសំដែងដូចគេថាដែលយើងបើយើងធ្វើអញ្ចឹងហើយគេថាយើងសំដែងយើងកុំធ្វើឲ្យដូចគេថាយើងអញ្ចឹងយើងត្រូវតែធ្វើឲ្យដូចយើងសពថ្ងៃដែលយើងកឹកក្នុងចិត្តថាយើងសູ້យើងធ្វើយើងមិនឲ្យសំដែងយើងធ្វើប៉ិតយើងចូលប៉ិតណាខ្ញុំចង់ប្រាប់បងប្អូនចេះណាពួកខ្ញុំនឹងលុយចូលទៅស្រុកខ្មែរឆាប់ឆាប់នេះហើយណាចង់ជេចង់លេងចង់ស្ដីចង់ហាអីក៏អញ្ជើញមកណាចង់អង្អាប់យ៉ាងម៉េចក៏អញ្ជើញលេងហើយទៅណាពីព្រោះថ្ងៃទី9ណាតែ4ថ្ងៃទៀតទេពួកខ្ញុំនឹងចូលស្រុកខ្មែរពួកខ្ញុំអត់ដឹងថាចូលវាសនាពួកខ្ញុំនឹងយ៉ាងណាយ៉ាងម៉េចទេណាតែទោះបីគេដាក់បង្រាស់ហាមទោះបីគេដាក់ស្ពាយក្របបឹកបែកក្របកំលើងដូចជាអារ៉ាំបូក៏ដោយដូចជាអាស្អីក៏ដោយក៏ដាក់មកដាក់អស់មកសំញាញ់អស់មកសំញាញ់ឲ្យស្អាតមកណាពួកខ្ញុំក៏អត់ខ្លាចដែរណាពីព្រោះខ្លាចក៏នៅតែស្លាប់មិនខ្លាចក៏នៅតែស្លាប់ខ្លាចក៏វេទនាមិនខ្លាចក៏វេទនាទោះបីចូលជាមួយក្រុមវាក៏នៅតែវេទនាចូលជាមួយពួកបាក់ពួកវាក៏នៅតែវេទនាណាអញ្ចឹងយើងកុំនៅធ្វើជាមនុស្សថោកទាបចឹងទៀតណាយើងសູ້ដើម្បីប្រទេសយើងយើងចូលដើម្បីប្រទេសយើងវិញណាយើងការពារជាតិយើងវិញល្អជាងទៀតណាអញ្ចឹងខ្ញុំស្ត្រីខ្ញុំហ៊ានប៉ុណ្ណឹងតើបរោះនៅចាំអីទៀតបរោះក្មេងៗស្ទៀវដែលអ្នកក្លាហានលីកបិតបោះតាមវាសុកចង់កាប់គ្នានោះនៅធ្វើអីចេញមកណាពេលវេលានេះគេត្រូវកាអាអ្នកក្លាហានលីកបិតតាម Facebook ចេញមកចេញមកជួយគ្នាណាក្រោកមកមើលពេលវេលានេះអីពេលវេលានេះឲ្យត្រូវក្រោកមកកាប់គ្នាជាមួយពួកយួនមើលមកកាប់គ្នាជាមួយពួកយួនមើលពួកយួនវាកំពុងសាច់ចំអកយើងឥឡូវយើងក្រោកមកយុវជនណាយុវជនក្រោកមកលីកបិតទៅកាប់ជាមួយពួកគេមើលពួកអីបងប្អូនខ្លាំងនៅក្នុងសង្គម Facebook ណាស់លេខកំមិតកំញៃគ្នាកាប់គ្នាពីខេត្តនេះដល់ខេត្តនោះអញ្ចឹងឥឡូវពេលវេលានេះមិនបាច់ទៅកាប់គ្នាខេត្តណាខេត្តណីឯងអាណាយួនកាប់វាអស់ហ្នឹងណាអាយួនអាចិនកាប់វាអស់ទៅកុំទុកវាធ្វើម៉ាញ់ណាកាប់វាចេញអស់ទៅណាឲ្យវាដឹងថាស្នាដៃកូនខ្មែរខ្លាចឯងនេះ
ស្នាដៃកូនខ្មែរអត់មានញ៉ាអីអត់មានញោមអីទេណាហើយខ្លាំងឯងក៏ខ្លាំងដែរអញ្ចឹងអាណាខ្លាំងអ្នកណាខ្លាំងអូនណាខ្លាំងដែលប្រហោះ Facebook រកកាត់គ្នានោះចេញមកអស់មកស្ទុះក្រោបចូលទាំងអស់គ្នាចាឥឡូវអញ្ចឹងខ្ញុំសូមបញ្ចប់ការ live ត្រឹមនេះហើយណាសូមបញ្ចប់ការ live ត្រឹមនេះហើយដើម្បីឲ្យបងប្អូនគាត់យើងអ្នកផ្សេងៗទៀតគាត់បាន live គាត់បាននិយាយហើយយើងបានជួយគ្នាបន្តទៅទៀតចាអញ្ចឹងសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាដែលអ្នកស្រឡាញ់ជាតិស្នេហាជាតិហើយអ្នកដែលមិនទាន់គិតជាតិសូមក្រោកឡើងព្រីពីព្រោះយើងធ្វើដើម្បីប្រទេសរបស់យើងហើយនឹងអរគុណបងប្អូនយុវវ័យយុវជនទាំងអស់គ្នាដែលគាត់ចេះស្រឡាញ់ជាតិស្នេហាជាតិប្រកបសូមអរគុណដែលបងប្អូនចេះគិតចេះដឹងណាហើយសូមសំណពតដល់បងតាហ៊ានកងទ័ពណាបងកុំភ្លេចថាខ្ញុំក៏ជាខ្មែរបងក៏ជាខ្មែរណាហើយប្រទេសនេះគឺជាប្រទេសរបស់យើងគ្រប់គ្នាបងកុំឲ្យបកគលម្នាក់មកប្រជាក្បាលយើងថាអ្នកឯងត្រូវការពីខ្ញុំហើយបកគលនេះមកបានអាណត្តិហើយប្រមូលអាណត្តិហើយ6អាណត្តិហើយ40ឆ្នាំហើយបងឃើញទេដែលគាត់ជួយយើងបណ្ណាខ្លះពេលគាត់ត្រូវការប្រើយើងណាពេលគាត់ត្រូវការប្រើយើងគាត់យកយើងមកប្រើដល់ពេលយើងអត់តម្លៃតែគាត់មិនប្រើយើងហើយគាត់បោះយើងចោលតាមថងសំឡាំគាត់អត់មានលវិលវល់ប្រាក់ខែយើងក៏គាត់ដាក់បញ្ចុះទៀតណាអញ្ចឹងបងប្អូនត្រូវការទេភាពបែបហ្នឹងបើបងប្អូនកងតបបងប្អូនទាហានទាំងអស់គ្នាគួរតែគិតណាបងក៏ខ្មែរខ្ញុំក៏ខ្មែរយើងធ្វើដើម្បីប្រទេសយើងយើងធ្វើដើម្បីរកអ្នកដែលត្រឹមត្រូវរកអ្នកដែលស្រឡាញ់បងប្អូនពិតប្រាកដមិនមែនរកបកគលចាំតែដល់ថ្ងៃប្រើអ្នកឯងបានយកអ្នកឯងមកដល់ថ្ងៃតតក្បាលអ្នកឯងចោលតតក្បាលអ្នកឯងចោលគេមិនចាំបាច់មកដកបនស័កបងឯងតែរបៀបដែលថាចេញសំឡេងចេញសំដីដកបនស័កបងឯងទេណាមុននឹងគេចង់ដកបនស័កបងឯងគេចេះមានរបិចកលវិធីសាស្ត្ររបស់គេដកបនស័កបងឯងចេញណាបងឯងគួរតែគិតកុំមិនឲ្យបងមិនយល់បងទៀតទេណាបងឯងគួរតែគិតថាបើសិនជាគេចង់ដកបនស័កបងឯងគេធ្វើឲ្យបងឯងខុសចំណុចនេះចំណុចនេះចំណុចនោះឬមួយក៏គេយកឆ្នាំទៅដាក់ក្នុងឡានបងឯងឬមួយគេឲ្យកូនក្មួយបងឯងពាក់ព័ន្ធនឹងគ្រឿងញៀនគេអាចបដូររំលំបងឯងដោយស្រួលអានេះហើយជារបិចកលរបស់យួនណារបិចកលរបស់យួនឈាមត្រជាក់សម្រាប់ខ្មែរដោយឈាមត្រជាក់ណាបងអូនអញ្ចឹងបងពួតអឹងចាសុំតោះខ្ញុំអត់ធ្វើស្រួលខ្លួនឯងផ្ដាសាយចាញ់ខ្ជល់អញ្ចឹងបើសិនជាបងប្អូនដឹងហើយថាពេលហ្នឹងហើយណាយួនមិនប្រាប់របិចកលឈាមត្រជាក់បងប្អូនគួរតែក្រោកណាគួរតែក្រោកគួរតែក្រោកជួយគ្នាណាអញ្ចឹងសុំតោសុំតោខ្ញុំអត់អាចឡាយបានទៀតទេខ្ញុំផ្ដាសាយហើយសុំតោសុំតោចឹងសិនណាចាសូមជម្រាបលាបងប្អូនទាំងអស់គ្នាណាសួស្ដីបងប្អូនកងតបបងប្អូនទាហានអ្នករលឹកជួយគ្នាវិលត្រឡប់មកជួយគ្នាយើងជាពលករយើងជាខ្មែរយើងជាខ្មែរតែមួយយើងខ្មែរលើខ្មែរក្រៅខ្មែរកណ្ដាលជាខ្មែរតែមួយខ្មែរគាត់ជួយយើងដែរទាំងបងប្អូនទាំងអស់គ្នាជាខ្មែរដូចគ្នាសូមទាំងអស់គ្នាជួយទាំងអស់គ្នាកុំគិតថាខ្មែរនេះខ្មែរនោះរួមមួយអ្នកនេះអ្នកនោះអ្នកទៀតអ្នកតូចអីយើងជាមនុស្សតែមួយយើងជាជនជាតិខ្មែរតែមួយយើងត្រូវតែជួយគ្នាណាបងបងពេលវេលាខ្លីហើយបើបងមិនជួយប្រទេសបើបងមិនឆ្លៃប្រជាពលរដ្ឋតើបងឆ្លៃអ្នកណាស្មានតែអ្នកធំនឹងជួយបងបានមួយជីវិតណាដូចតែពាក្យខ្ញុំនិយាយចឹងបើសិនជាគេចង់ធ្វើបាបបងគេចង់សម្លែងបងគេចង់ឲ្យបងធ្វើពីការងារជាការងារស្រលបំផុតដែលគេចង់ធ្វើបាបបងចាគេយកអ្វីក៏បានដែរណាដើម្បីធ្វើឲ្យបងខុសដើម្បីចង់បានចំណុចបងខុសណាគេអាចដកបងចេញពីការងារគេអាចដកសាក់បងបងពាក់កាយ10កាយ20ក៏គេអាចដកបានដែរពីព្រោះគេអាចជាបងបានតាំងពីមុនមកហើយអញ្ចឹងឧបាយកលគេល្បិចកលគេអាចធ្វើបាបបងបានទាំងអស់ចាអញ្ចឹងបងគួរតែក្រោកបងគួរតែស៊ូជាមួយបងប្អូនជាមួយពួកខ្ញុំជាមួយបងប្អូនពលករគ្រប់គ្នាជាមួយបងប្អូនកម្មករកម្មការនេះតែគាត់ធ្វើតាមរោងចក្រគាត់លំបាកវេទនាដែលចិនធ្វើបាបដែលចិនវាយដែលចិនបើកឡានបុកកូនតៅគាត់ដែលចិនធ្វើបាបគាត់គ្រប់សពបែបយ៉ាងណាបងប្អូនឃើញឯក្នុង Facebook មិនចាំបាច់ខ្ញុំរាយរ៉ាប់រ៉ាប់ទៀតទេអញ្ចឹងថ្ងៃនេះខ្ញុំសូមឡាយប៉ុណ្ណេះបងប្អូនទាំងអស់គ្នាចាសសូមជម្រាបលាសូមឲ្យបងប្អូនទាំងអស់គ្នាមានសេចក្តីសុខសំណាងល្អហើយជួបបងប្អូនយើងដែលអ្នកស្នេហាជាតិស៊ូស៊ូទាំងអស់គ្នាអ្នកដែលស្រឡាញ់ជាតិសូមទៅទាំងអស់គ្នាហើយសូមឲ្យមានសេចក្តីសុខហើយជោគជ័យយកឈ្នះឈ្នះមកចូលផ្ទះយើងយកឈ្នះឈ្នះចូលស្រុកយើងណាដើម្បីឲ្យបងប្អូនយើងមានសុខសរីរាង្គទាំងអស់គ្នាចាជម្រាបសួរទាំងអស់គ្នាហើយក៏លាទាំងអស់គ្នាដែរឥឡូវខ្ញុំឡាយយូរហើយបងចាសូមតបបងប្អូនដែលចូលក្រៅសូមតបផងខ្ញុំសូមមិនចាប់ការឡាយព្រោះអីបងផ្ដាសស្វាហើយសូមតបបងបងបាយបាយជម្រាបលាទាំងអស់គ្នាសេចក្តីសុខសំណាងល្អទាំងអស់គ្នាជោគជ័យសេរីសុខសេរីចូលប្រទេសខ្មែរយើងចា